ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណបន្តែមានរឿងនេះមួយដែរបានតតនិយាយឯងចាំមើលឲ្យវាធ្លាយហើយបាទហើយអាម៉ៅមនីវ៉ាន់អាម៉ៅមនីវ៉ាន់និយាយថាម៉ៅមនីវ៉ាន់គេឯណាគេផ្ញើសារណានៃគេប្រងឲ្យមនោគមវិជ្ជាហ្នឹងឯងធ្វើជាប្រធានបកធ្វើប្រធានបកមួយមួយហ្នឹងយើងចេះពិចារណាផងកុំមកចេះអាងតែគេគ្រប់គ្រងឲ្យនឹងកុំចេះហ្នឹងឯងប្រងមកធ្វើប្រធានបកហ្នឹងយើងមើលគំរូលោកប្រធានសំរងស៊ីគាត់តស៊ូប្រហែលឆ្នាំបានមកគេគ្រប់គ្រងដែលកលាស់ប្រទេសហ្នឹងឲ្យដូចជាមនោគមវិជ្ជាឯហ្នឹងស្អីមិនស្រួលហ្នឹងខ្មែរយើងគ្រប់គ្រងទាំងបាន100នាក់ផងឯណាឯងឲ្យស្អីតាមម៉ៅមនីវ៉ាន់គេបរោះឲ្យណាប្រងឯណាឲ្យមនោគមវិជ្ជាឯណាធ្វើប្រធានបកតើវាទៅរួចអត់អ្នកគ្រប់គ្រងនោះវាមានអត់គ្រប់គ្រងគណៈបកសង្គមជាតិថ្ងៃនេះមានលោកប្រធានសំរងស៊ីទេបើបតាងគណៈបកសិទ្ធិមនុស្សមានអីមាន3កៅអីទេគណៈបកភ្លើងទៀនលោកប្រធានសំរងស៊ីឡើង20កៅអីជាងហើយយើងមើលពីគេប្រជាពលរដ្ឋគ្រប់គ្រងផងអញ្ចឹងកុំចេះទៅហ៊ានពេកលោកកុំចេះទៅហ៊ានពេកអេចង់ផ្ដាំឃ្លីបនេះចង់ផ្ញើទៅឯមនោគមវិជ្ជាតិចមនោគមវិជ្ជាកូនលោកគំថាគេប្រងឡើងមេបកតើមេបកហ្នឹងគេទៅរួចអត់អ្នកឯងមានបោះសម្លេងមានឈ្មោះមានគេគ្រប់គ្រងអត់គាំទ្រសង្ហៃហ្នឹងដោយសារអ៊ុទេអីបាទអញ្ចឹងកុំចេះទៅហ៊ានកុំតាមអាម៉ៅមនីវ៉ាហ្នឹងចេះតែដុកតាមអាទូចវាបលឲ្យចេះទៅរុញគូតបាទយើងមកពាកមើលផងខ្មែរសម័យអានេះមិនសម័យមុនទេចេះតែអ្នកឯងបោកឃោសនាបានអញ្ចឹងកុំហ៊ានយើងគិតមើលណាយើងបាទអញ្ចឹងឧទាហរណ៍ថាយើងពូជមន់ពូជទាអញ្ចឹងទាវានៅតែទាឲ្យកុំចង់ឡើងរៀនលុះវាទៅវាមិនរួចលុះវាធ្លាក់អុកគូតនិយាយដាក់ពួកដឹងតែបើពេលមិននិយាយវាអួតតែខ្លួនឯងហ្នឹងក្អើតរហូតបាទអញ្ចឹងបានថាអ្វីវានៅលើគេអ្នកគ្រប់គ្រងបាទតាសែនបោកបានតាបាទហ្នឹងហើយតាហួតបងចននេះនិយាយត្រូវកុំចេះតែហ៊ានហ្នឹងហើយកុំចេះតែហ៊ានហើយមនោគមវិជ្ជានេះបានដោយសារគេស្គាល់គេចាប់ឲ្យទេហ៎ឥឡូវស្អីប្រងឡើងធ្វើមេបាក់ឡើងធ្វើមេបាក់សួរចននេះសិនមើលចននេះចាំមកចននេះឲ្យធ្វើចាំទៅចននេះមកធ្វើនេះកុំចេះហ៊ានវាមាន2វាមានអាម៉ៅមនីវ៉ាន់មួយអាម៉ៅមនីវ៉ាន់វាប្រកបគណៈបកប្រជាជនវិញអាប្រងឲ្យរុញកូនលោកកឹមសុខាធ្វើមេបាក់អាវាមានអាទូវិបលរុញទូតបាទអញ្ចឹងប្រធាននយោបាយវានៅខ្ចីពេកកុំចេះតែហ៊ានបាទតែឯងអត់ទាន់មានបោះសម្លេងទេណាហើយជានិយាយប្រឆាំងប្រឆៀងដូចបងឡុងដាក់ឯងចំតិចទៅឲ្យវាភ្ញាក់ខ្លួនខ្លះពួកហ្នឹងធ្វើនយោបាយធ្វើនយោបាយនោះអត់មានតែប្រមូលលុយអ្នកក្រៅប្រទេសអីនឹងអត់យកមកបំរើបកសុខភាពទេបាទធ្វើនយោបាយអង្គលុយនឹងយកដើម្បីយកមកបំរើក្រុមគ្រួសារបំរើបុគ្គលទេបាទហ្នឹងឲ្យដឹងមិនដោយលោកប្រធានសំរងស៊ីឃើញគាត់ទៅកន្លែងណាបាទបងប្អូនខ្មែរយើងអង្គាសលុយទៅណារត់ណាខេតណាគាត់មិនដែលកាន់លុយផងលោកប្រធានសំរងស៊ីគាត់មិនដែលកាន់លុយទេបាទទៅអាមេរិកទៅកូលីហ្នឹងគេអង្គាសលុយហ្នឹងគាត់មិនដែលកាន់លុយទេបាទហើយពួកនេះធ្វើនយោបាយស្ដេចចិញ្ចឹមធ្វើនយោបាយបុគ្គលហ្នឹងមិនធ្វើនយោបាយបានលុយមកចិញ្ចឹមបកគណៈបកសង្គមជាតិណាអត់ទេអានឹងយើងនិយាយដាក់ពួកនឹងខ្លះកុំឲ្យមកសម័យនេះចេះដើរបោកគេស្មានរាសនឹងគេមិនដឹងខ្យល់អីម៉ែនេះមានអចរនីមួយដែរតាញ៉ៃញ៉ៃក៏កោអស់ឡើយក៏កោអស់ឡើយបាទបាទហ្នឹងហើយមើលប្រានផងឲ្យរៀនមើលប្រានផងសម័យនេះណារាសខ្មែរណាគេមិនចេះតែជឿនេះឯងទេយើងរៀបខ្មែរយើងសង្ហើយនេះគេត្រូវការនានាស្មែហាជាតិនានាហ៊ានលះបង់អ្វីដើម្បីជាតិមើលលោកប្រធានសំរងស៊ីគាត់ហ៊ានណាគាត់លះបង់គ្រប់យ៉ាងដើម្បីជាតិតាំងពីមេបកឃើញគាត់មកលះបង់គ្រប់យ៉ាងដើម្បីជាតិគាត់ហ្នឹងហើយដើម្បីប្រជាពលរដ្ឋគាត់បាទមិនដូចអ្នកឯងមកធ្វើនយោបាយមកបំរើបុគ្គលខ្លួនឯងមកចំមកស្រឡាញ់អំណាចយ៉ាអ្នកខ្លះបង្កើតមូលធិយកខ្លួនឯងហ្នឹងហើយពួកហ្នឹងហើយបង្កើតមូលធិយកលុយខ្លួនឯងហ្នឹងពួកឯមនោគមវិជ្ជាហ្នឹងមនោគមវិជ្ជាកូនលោកកឹមសុខាហ្នឹងកើតមូលធិហ្នឹងយកលុយខ្លួនឯងតើមានតែបរើបកសុខភាពអី
nhiều người chom chom mong tít tư, ai nào mà họ xài nào mà lao công thời nào mà thiên tạ sao cô chiên, mưa sao mặt tập hiệp luôn ai không ta đuổi hết, ai mơ ai họ về sao bọc mà cho ni mơ họ ru ru mui mui mà mơ là con lo chiến, à cho ni nó họ tập họ tập bay máu nghe cái kỳ trời lai trời pram mui rồi nè đấy, ru cái cho ni nó cũng bị chia nó ấy bạn mua học phục thì chọn thì bạn miền mộng thích ai là thời trong làng mê phạ nhé nhé rừng mà cụ lăng phê giặt và rồi giặt gặp một công chế tài hiền bạn là ngay công chế tài hiền pra tư công chế tài hiền đủ ơi chẳng bàn tay phụ ni viên chăng dương dập ngày à dương ôi đâm mê ru ta mê ru cũng cứ chi là nà hay cái ấy mày hay chanh bao à à tu việt bò thế mà nó cùng với chia nó chanh bao à tu việt bò rồi run run cù nơi bị rồi run cái ôi này dây bàn tay biết việc chanh một này dây à tu việt bò có phun về yun mà có phun về cam chia cầm yun mà nơi đây mai cam chia cầm có phun về yun đã tu việt bò thấy anh ប្រពន្ធឯងអួតតែផ្កាយប្រមាណសក្តិប្រមាណក៏ចននេះរិះគន់ដែរតែឯងរួមដៃគ្នាក្បត់ជាតិរួមដៃគ្នាផ្លាញជាតិខ្មែរចននេះដែរយ៉ាងអាចននេះត្រូវការតាអ្នកស្នេហាជាតិទេធ្វើអ្វីអ្វីដើម្បីជាតិលះបង់គ្រប់យ៉ាងដើម្បីជាតិបាទហ្នឹងអញ្ចឹងបបួលខ្មែរយើងវាអត់ទួចវាបលនេះអីមានស្អីវាចង់បកើតគណៈបកឯងសម័យនេះហ៎សម័យនេះអាណត្តិលុយហើយ ສະໄໝນີ້ມັນປະກາດໃຕ້ມັນຈະຮຽກຄ້າຄອນໂທຣນະອ້າຍເດອັນຈັ່ງມີສະຫນາໃດລູກປະທິນໂດຍລູກປະທິນສອມດັງຊີຄືຍັງສະຫນາໃດກໍກະຕໍ່ສູ້ມາຕາມເກົ່າຄຽງຄືຍັງມາກວ່າໃນເກບອກລໍໃບຕາມສຳຫຼັບກໍເຕັກນາອົງກະລະກໍຄືຍັງງອບເຕັກນາມາອັນຈັ່ງກະຕໍ່ສູ້ຄືມີປະຫວັດດໍາໃບສະຫນາຫາຊາດແລະບອງຊີວິດລູກປະທິນສອມດັງຊີບາດກໍຄອນໂທຣກະລະປະເທດນັ້ນ mình ai mình đại thư nó vô bài phóng lại chênh mọi là trong bà cao trong bà cao bà bán cái lạc thẻ cái vầy mình tạm đàn kia tôi bọc nó vầy nó đua lắm chẳng phải đàm đà mau mình đi văn này ta ơi bà đà phải đăng khuôn nè rốt châu là cái nạp bà chia chuẩn là nơi không bà cọp thầy thế còn mà cái đánh toán đà mau mình đi văn này nữa và mình đưa cái bông chà mấy còn mà cái đánh toán là rốt chênh hơi tức đăng khuôn chênh ta hơi tức vầy với khắc của anh nâng và cho nên អូបងឡងចូលហើយណាបងឡងហើយដឹងបងឡងហើយបងឡងរត់ឃើញបងឡងឃើញតែបងសុភីអូបងសុភីចូលហ្នឹងយេបាទបងទៅសេមួយថ្ងៃឯងសួស្តីសួស្តីបងប្អូនបងទៅថាអូបងឡងចូលអូបងឡងចូលអត់អស់ហេអស់ចូលមកសារហើយហ្នឹងវាអត់លូតឲ្យអស់ចូលមកឡងមុនគេបន្តែវាអត់លូតឲ្យដោយសេវាកន្លែងខ្ញុំវាអន់ហ្នឹងហើយខ្ញុំសិខ្ញុំនៅក្មេងនៃសេវាហ្នឹងពេញដែរបន្តែសេវាទូរស័ព្ទវាតែអន់វិញ ក៏សូវមានហើយហ្នឹងហើយផ្អើចានទៅនិយាយចឹងហើយចាសសួស្តីសួស្តីបងប្អូនក្នុងបណ្ដាញ Facebook ហ្នឹងហើយហើយលឺចាននេះឯងនិយាយរឿងទួយវិបលហើយគុំហើយមនោវិជ្ជាមិនគុំមនោវិជ្ជាមនោមនោវិជ្ជាមិនគុំមនោយមនោវិជ្ជារកក៏មានរកក៏វិជ្ជាហ្នឹងហើយមនោវិជ្ជាហ្នឹងហើយចាននេះឯងចង់និយាយឲ្យប៉ិនប្រកាសមនោវិជ្ជានឹងជួយប្រាប់បងផងបងអត់ដឹងឬអីមិនទីក៏ដឹងដែរចង់ជួយប្រាប់តិចមើល តែឃើញសារមួយប្រហោះថាគេប្រងឡើងប្រធានបកឯណាអីទេដែរបើតើអពុកគេញ៉េណាកម្មនុវិសាចង់ឡើងប្រធានបកខ្លួនឯងឬក៏មានអ្នកគ្រប់គ្រងចង់ឡើងប្រធានបកវាអ្វីទៅសញ្ញាចេញពីពុកពីគុកមកហ្នឹងហើយពុកសងៃនេះក៏គាត់បងជឿថាបងជឿថា បងជឿថាឡើងប្រធានបកនីមួយៗដូចជាឥឡូវលោកសំរងស៊ីលោកកឹមសុខាបកគាត់ទាំងពីរអ្នកហ្នឹងមានពលរដ្ឋបោះឆ្នោតឲ្យគាត់ចូលគ្នាតែមួយបានសម្លេងពីពលរដ្ឋក៏អាចធ្វើប្រធានបានចុះមនោវិជ្ជានេះសួរថាពលរដ្ឋអាចគ្រប់គ្រងបានទេឲ្យឡើងធ្វើជាប្រធានបកហ្នឹងតែពលរដ្ឋអាចធ្វើអាចទទួលស្គាល់ដែរតែចង់ឡើងប្រធានបកហ្នឹងសួរថាតែគណៈមនោវិជ្ជានឹងអាចធ្វើប្រធានបកបានដែរបើសិនចុះបើសិនជាគណៈមនោវិជ្ជាធ្វើ
tu đầm nang ri nó chia vậy tử bác luôn ai phải men chia đầm nang ri còn đại chia bọc lợp muối thời ca nông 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 cái nào bác sang kro chia hai ấy ban cho đầm nang ở bốc cho mà prai luôn ai ta mua là hai trở vậy
មិនមែនគណៈបក្សសីវភាណាគឺសង្គ្រោះជាតិសង្គ្រោះជាតិគឺជាលទ្ធិប្រជាធិបតេយ្យចង់ធ្វើអ្វីមួយគឺត្រូវតែចំនួនច្រើនដល់គេបោះឆ្នោតឲ្យមែនទេចានេះខ្ញុំដឹងហើយអ្វីអ្វីអាពុកកូនហ្នឹងអាពុកគេហុចដៃមកឲ្យហើយបងអាពុកគេហុចដៃហើយហ្នឹងហើយអាពុកគេហុចដៃឲ្យកូនហើយតែអាពុកហុចដៃឲ្យក្តោយប៉ុន្តែបណ្ណៃពលរដ្ឋអត់មានបោះឆ្នោតឲ្យទេកុំច្រឡំហ្នឹងហើយកុំច្រឡំណាកុំច្រឡំមែនមែនលេងសើចទេមែនមែនយកប្រទេសជាតិទៅលេងសើចទេជីវិតប្រជាជនរាប់លានណាអត់មានធ្វើលេងសើចទេតាមដៃដល់ទៀតពួកហ្នឹងវាវិញជាពួកហ្នឹងវាអត់គិតពីប្រទេសជាតិអត់គិតពីប្រជាពលរដ្ឋវេទនីពួកហ្នឹងវាសម្លាញ់អំណាចវាសម្លាញ់អំណាចវាអាងអាទូចវាបលអាម៉ៅមនីវ៉ាន់ហ្នឹងគេប្រហោះសាហ្នឹងហ្នឹងឯងគេប្រងលើកឯមនោគមវិជ្ជាហ្នឹងគឺជាជាប្រធានបកហ្នឹងឯងអាវាអាហ្នឹងវានៅក្រោយបាទប៉ុន្តែដោយបងឯងនិយាយអញ្ចឹងអញ្ចឹងសម័យនេះគឺគេយកប្រជាពលរដ្ឋហ្នឹងគឺគ្រប់គ្រងតែឯងអត់វាឆក់អាកាសទេវាឆក់អាកាសវាចិត្តបោះឆ្នោតទេបាទនៅវាឆក់អាកាសពេលហ្នឹងដូចអទូចបុលអាម៉ៅមនីវ៉ាន់វាឆក់អាកាសហើយយើងដឹងអាម៉ៅមនីវ៉ាន់គឺប្រកបគណៈបកប្រជាជនអទូចបុលហ្នឹងហ្នឹងហើយអញ្ចឹងបានន័យថាអញ្ចឹងបានន័យថាសិទ្ធិពួកហ្នឹងសិទ្ធិពួកបង្កប់ហ្នឹងហើយបានគេឆ្លៀតអាកាសពេលហ្នឹងគេយកគេយកឆក់អាកាសពេលហ្នឹងគឺគេចូលមកវាយលុកក្នុងគណៈបកសង្គ្រោះជាតិគេតាំងតែងអ្នកណាមួយដែលគេបំណងរបស់គេគម្រោងការរបស់គេគេចង់គាត់ធ្វើបានសម្រេចមែនទេបើបងយល់អញ្ចឹងហ្នឹងហើយហ្នឹងហើយហ្នឹងហើយត្រូវនេះបងក៏មិនត្រូវបាទហ្នឹងហើយអើបើអញ្ចឹងយើងនាំគ្នាប្រកាសឲ្យបងប្អូនទូទាំងពិភពលោកដឹងទាំងអស់គ្នាទៅថានេះគឺជាគម្រោងរបស់លោកពូស៊ីភីពួកហ៊ុនសែនទេហៅហៅគឺជាគម្រោងរបស់លោកហ៊ុនសែនទេដែលគេចង់ប្រើល្បិចដើម្បីឲ្យធ្វើបង្កើតចលនាបង្កើតច្បាប់មួយដើម្បីរណបគេឲ្យគេឈ្នះមួយជីវិតមែនទេតែអញ្ចឹងសួរថាតើបងប្អូនគ្រប់គ្រងដែរបើបងនៅប្រទេសខ្មែរនោះសួរគ្រប់គ្រងយើងធ្វើរណបគេមួយជីវិតឬក៏យើងធ្វើម្ចាស់ផ្ទះមួយជីវិតណាម្ចាស់ទឹកដីមួយជីវិតសម័យនេះហ៎បងវាចិត្តចប់ហើយអញ្ចឹងឯងបើបិទយើងយកមកឯកន្លែងយើងពភាកមកវាដូចលេខ0ហើយបាទវាថាធ្វើនយោបាយដូចលេខ0នៅដល់វងមកវាត្រូវគ្នាដែរដល់អញ្ចឹងវាដឹងគណៈបកសង្គ្រោះជាតិមានណាហ្នឹងហើយដល់អញ្ចឹងវាឆក់អាកាសពេលហ្នឹងបាទវាឆក់អញ្ចឹងបានសម័យនេះតែលោកប្រធានសំឡងស៊ីចូលស្លុកអញ្ចឹងឯប្រជាប្រដ្ឋខ្មែរយើងគឺមានសិទ្ធិទាំងអស់ហើយបាទដល់អញ្ចឹងបងប្អូនខ្មែរយើងនៅក្នុងប្រទេសហ្នឹងអាចចេញឃ្លីបអាចរិះគន់បានហើយហ្នឹងហើយណាអញ្ចឹងឥឡូវចាំនេះឯងថាគេនឹងឆ្លៀតអាកាសពេលហ្នឹងគេកំពុងវាយលុកគណៈបក្សសង្គ្រោះជាតិរឿងលោកសំឡងស៊ីអញ្ចឹងទេគឺក៏ជាពាក្យវេលាដែលចាំនេះឯងប្រាប់រឿងពិតដល់ពលរដ្ឋយើងទាំងអស់គ្នាដើម្បីកុំឲ្យចាញ់បោកមនុស្សបង្កប់មនុស្សដែលចង់បង្កើតបក្សឬមនុស្សក្បត់បក្សគឺយើងប្រកាសទាំងអស់គ្នាទូទាំងពិភពលោកទៅដើម្បីកុំឲ្យគេយល់ច្រឡំថាគណៈបក្សសង្គ្រោះជាតិនឹងបែកបាក់គ្នាតាមពិតគណៈបក្សសង្គ្រោះជាតិបែកបាក់គ្នាក៏ដោយសារតែមានមនុស្សបង្កប់ហើយមនុស្សក្បត់បក្សតែប៉ុណ្ណឹងទេអញ្ចឹងយើងប្រកាសជាសាធារណៈហ្មងទៅតែយើងអាចកើបានដែរហ្នឹងហើយប្រកាសសាធារណៈដែរអញ្ចឹងបានថាយើងចេះថ្ងៃនេះយើងដឹងអស់ហើយតែយើងប្រកាសថាម៉ៅមនីវ៉ាន់មួយបានហើយបានទៅលោកសំឡងស៊ីគេគាត់ទម្លាយហើយដល់អញ្ចឹងអារឿងប្រមាណហ្នឹងគេដឹងនឹងអស់ហើយនៅស្រុកខ្មែរនៅអីហ្នឹងក៏គេដឹងអស់ហើយអញ្ចឹងវាទីទៀតហ្នឹងគេបើទាំងអស់ហើយបានតែយើងប្រកាសថាម៉ៅមនីវ៉ាន់និងអាទូចវិបុលហ្នឹងឯងមនោគមវិជ្ជាអញ្ចឹងហ៎ណាហ្នឹងហើយគឺឃើញគេនិយាយអញ្ចឹងដែរឃើញគេបែកគ្នាអញ្ចឹងខ្ញុំហ្នឹងហើយហ្នឹងហើយមនោគមវិជ្ជាហ្នឹងហើយមនោគមវិជ្ជាហ្នឹងមនោវិជ្ជាហ្នឹងគេប្រងធ្វើមេបៈបានតែទៅរួចអត់ហ៎គាត់អត់សួរបងជឿថាជាមនោវិជ្ជាអត់អាចមានគំនិតមួយទៅធ្វើមេបៈបានទេហេតុអ្វីព្រោះបងនៅឃើញថាមនោវិជ្ជាគឺជាក្មេងមួយដែលចំនួនក្រោយមិនទាន់បានឆ្លងកាត់អ្វីជាច្រើនទេមនោវិជ្ជាមានដំណាក់មានមុខទៅតំណែងតំណងជាមួយដល់ទេគឺក្នុងនាមជាតិមនោវិជ្ជាគឺយកមុខគណៈបក្សសង្គ្រោះជាតិទៅតាក់ទងជាមួយបរទេសហើយក៏មនោវិជ្ជាគឺធ្វើការនៅក្នុងគណៈបក្សសង្គ្រោះជាតិហ្នឹងមុខគេហ្នឹងគឺតំណែងក្នុងនឹងកិច្ចការក្រៅប្រទេសអញ្ចឹងទេមនោវិជ្ជាអាចតំណែងជាមួយបរទេសបានដោយសារតែយកគណៈបក្សសង្គ្រោះជាតិទៅដើរមុខហើយណាមួយទីមួយទៀតគឺលោកសំរងស៊ីគាត់បានវែកផ្លូវឲ្យដើរបាត់ទៅហើយស្គាល់អ្នកនេះស្គាល់នោះគ្រប់បែបយ៉ាងទាំងអស់ហើយអញ្ចឹងទេមនោវិជ្ជាអូខេគ្នាមានចំណេះមែនប៉ុន្តែក្នុងចំណេះក្នុងការដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិអញ្ចឹងទេគឺមនោវិជ្ជាក៏ធ្វើបាន
bà xem chị bong với nhá bà bong thơ ca không chịu mùi nó bong kia ông lấy cái bong thơ ba đôi kia đây pro vì ở bị ba thế còn tay từ này từ đó pro ba thế cái score mai cái score bị ca luôn nơi là bong mai cái score bị ca đặt nơi là bong luôn dù làm tay hơn sai chẳng thấy ở bên tay ca bị ba này tay từ này từ đó kia đấy hai cùng nói chia tay tay con kia đôi sai tay giúp bốc cái nắp ba sông kêu chia tay từ này từ đó kia chẳng thấy chẳng thấy thơ ba đôi từ kia nào ok nhưng chưa tha cho nên cái thơ ba đôi từ kia ao từ chơi ông lấy mẹ này pro chẳng thơ ba đôi sai chẳng score cả tay sao ดูนโยบายปัจจุบันเนี่ยตาเบียกตาเบียดำเนินการมาให้จะตาเมงมาให้จะตาเมงเวียตามาตู้เบียบอลตามาอามันนีมันนีว่าอามันนีมาอย่างนั้นกรมผู้เบียมาอามันนีบ้านอามันนีว่านาอามันโดนใครลงจานนะอาดำเนินการใครลงจานนั่งงานนั่งงานตู้เบียบอลดอกดอกยังเบียเบียนักเมงดอกดอกกีตามาหนึ่งยุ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 ่งดอก ดอกปลอยโรยปลอยยังได้เวียไม่ยืดยืดชาวอยู่อันดังทานอยู่บ้านนั้นตัวเป็นเธอไว้มุ้ยตัวแต่มีกี่ก่อนโตนั่นเองบางจังยืมมาให้จะตาขมิ้งมาให้จะตาขมิ้งนะนั่งยืดยืดปัจจัยบางชีวิตทำมนุษย์บ่ายอยู่จิตสามหรือก็สามติงตัวยังเหมือนแม่บ้านในถักขมิ้งเด็กน้องโกนอยู่ใบขมิ้งแม่นะกาชลอมกัดสับไปแบบคือขมิ้งก็เป็นใต้บางยังเกิดทำมนุษย์น้องในจีวีหรือว่ามนุษย์ใส่คืออายุจิตสามสิบจำหรือสามเชียงไอ้คืออะไรขมิ้งก็ได้ให้ขมิ้งขมิ้งรู้ต
mày mày bà sân chỉ cất cái đường bay thầm lẽ thầm nông bỏ là tết ok ai chơi bàn tay bà sân chỉ chơi côn được bay na tiếp tiếp chỉ mới lục xăm là gì cứ việc khó khăn đặt đôi zero hay những mười rồi chăng cứ ai chơi tam con bàn tết bà sân chỉ cất kinh thả cho mày mà ở đất non bà tết dư rồi mà ở bên thơ chỉ mê bạn cứ ai tới rồi tết pro bà con tay thầm lẽ thầm nông chỉ mỗi ca bỏ tết nè na ai chơi bàn này còn tay là bạch chuôn tay đăng thả là bạch chuôn á xong bay tay lục xăm là gì thôi ca chỉ mỗi biên một page năm mấy nơi prang prang tôi chỉ muốn về mình trong lòng chứ nhé cho từng rong đặt phanh tầm cát chân tầm nát tầm tầm tay cho phải lâu chỉ muốn để suy thang ta miên là bệnh ở vây ta to tăng chỉ muốn chuôn đây về lẽ một cái cơ chỉ muốn hôn say nữa chờ vây chỉ muốn chơi kì bao cái prà là bệnh khao khôi sắp bay giang thằng nào ta chờ vây cho vây ta tập tôi chỉ muốn kì à nâng viện che bỏ về nam môi tới về nội vô bài hôn say về phong bộ bay cầm lăng cho là na hay hay dừng đang à mai mình đi ván à tôi về bó về thiệt cao mà hôn say về bạc cọp hôn say là chẳng về mi mùi phơi trong việc mềm và đào việc mềm chẳng là việc sạch ngay nó bị đào viêng viêng à và đào cho mùi sao đang xây cái thứ cái đào viêng viêng á bao nhiêu số thay luôn từ rồi ta bao lưng sâu chè cho nị bao prata bao lưng sâu chè buồn nè nè cái anh cái bao cục kia lô à bread adam ban hàng niêng xua hay xua tha tay à ao cái ao niêng tha tư ao niêng nó đào thưa ca chỉ mỗi lục xăm đèn xì tay niêng bậc cây tha niêng mình thưa thế lục xăm đèn cái mình niêng mình thưa thế thưa ca thưa ca chỉ mỗi lục xăm đèn xì niêng áp lục anh chạy yếm nâng nệ mu sợi nệ mu sợi mu dầu hua hay bảy đám xua thả chắc ao niêng chưa rơ mũi ta niêng thưa ca chỉ mỗi lục xăm đèn xì rơ con niêng thưa ca chỉ mỗi hôn say bên nó niêng con ao chơi ba này tha mình chơi nè có chỉ chậm lời mũi bật hơi thả niêng thưa ca ao hôn say mình chơi cái chứ chấm lại mỗi bạn hai hai bên bên đây mà à tôi việc bò lấy bỏ bên đây mà tôi việc bò là à mai mình đi vào lấy bao việc bọc cọp hôn xài lấy cái mà bên tầm ta là tao lấy nó ngay cái tay khi tăng được buôn phần trăm buôn tầm đấy hay ở bên sau bên bên họ cứ bong bóng nó sọc mai chân kỹ đăng chẳng ó tại chân nước cái sọc tê đã đăng tít tít hay nè nữa USA có kia đăng trang đấy đã kia mình là gì ta là việc bay sạch đường hơi dân tay tay là gì ba kia nước đuôi kia ba đuôi hai kia riệp riêng hai kia riệp kia riệp riêng hai bạn anh ấy kia thứ play đuôi hai cái thứ phơi rồi vậy bạn là con là cái ao dương đào tam tê bàn tay kia riệp rồi vậy dương á ấp chẳng ao cái nắp sang kêu chết bay bạc nè tê cứ dương ao cái nắp sang kêu chết lục cơm sạch khát nhau lục xăm răng răng xi từng chùm môi kia nhắm đôi kia chẳng nhắm trôi chết lục xăm răng xi nhắm trôi chết lục xăm răng cơm sạch khát nhắm score tay cái nắp sang kêu chết tay à vậy đại dương đại quan trâu cái nắp sang kêu chết nè đại dương á ó tăng chất ó pê về lia cái cá tăng ó à vậy cái đôi tha vì cá cứ dân quan tâm cái nào các bạn sừng crochet tay bà sinh chỉ miên mà nút bằng cọc mà nút bọt chẳng hạn tay dân tôi thưa chẳng mấy tay dân tôi thưa chẳng mấy
cứ miên tay mà giang thế nẹt na trong các bát ở cái tay ta kê tới nẹt na thưa với tay ta kê tới bởi dân quan tro cái nắp bát sừng cứu chết cứ dân quan tro từ từ tiếp dân tay từ mốc nẹt na trong tranh cứ na tranh cứ rước rồi bảo kê tay dân quan tro cái nắp bát sừng cứu chết cứ dân tay tay quan tro bằng to từ mốc tiệt mẹ nói cho nè trời dân bong bong hôm mai dân đôi bong say qua là dây mấy chỗ là dây sừng lên và ru hồ hay là dây ở bàn say trên bong say trong những bong say ở tròn này mẹ nè rồi việc quên chẳng đối bóng tay qua để dây trời này chẳng dân con trò cả nạp bạc thông thu chiết cứ con trò cả nạp bạc thông thu chiết à nà chôn bóng cọp ấy à lấy kì vệ mộc ai à nâng tục ai viết tay luôn viết tay bà ta ăn miên là con trò vì rút luôn viết ai vô à nâng bà à nâng chẳng tay bóng chưa thành dây cho nì bóng chưa tha cả nạp bạc thông thu chiết cứ lục cơm sức khai nâng lục xa mạng gì hai miên bôn rốt chỉ trả đại quam trô kỳ nạp bạc sẵn cổ chết miên bóng nực nông buôn ở đây ta lấy bà sân chỉ kỳ nạp bạc sẵn cổ chết ốc thì cho mục bạch này dạng nạc đôi bần tay dân áp chia ba bán đi dân tay dân tươi tập chia ba kỳ nạp bạc sẵn cổ chết cầm phong tại chôm nạc sập bạp giang tầng ớ áo chia tờ lập bọc vến cứ dân đôi tờ mục chỉ nịch tại bà sân để nam mùi bên cập nhật ở cọ mình cập nhật trong bài chỉ riêng bảo kê riêng từ promo là na đại quan tôi cần là bạn sừng cơ chiết đây trong ở miền cao phật đô là tiếp chiết thập tài bật bật cất cứ riêng non khía chặt đại khía từ một tầng ở khía bao kê trong bài chỉ riêng bảo chỉ riêng bảo kê tại riêng chỉ tuân thì gì khắp mai na đại trong ban là thi chiết thập tài đại trong ban ở tết mai nơi công vương đại bản trong là nó bảo tết bản trong thưa ở giang chuôn cứ riêng non khía chặt đại khía tầng ở khía tiếng khắp mai cây bờ tết tiếng khắp mai không bờ tết cứ non khía chặt đại khía bản to đầm na tới mục tiết đôi lúc cái này còn là gì chứ dừng chút tức này đầm bắn to đầm nai tới mục tiết nha cứ chí xe mà ở đây phải tặng ốc này trở rút nó nha quam trò cho nó dừng rút chết quam trò cả nạp bạc dừng rút chết đầm bây bắn to tới mục tiết nẹ nà chăng bằng cách bảo vệ chỉ rước rồi bảo kê xong khăn cứ bong ông khai dân quam trò cả nạp bạc dừng rút chết cứ chỉ bạc mai cứ chỉ bẩn lâm khai tại mùi cốt để ai cho chết nha nâng ả dòng dùn bàn mẹ nè cho ní trời chấm nói lấy bom là dây bật tay na chân câu mai không bật tay nó luôn nên cho lan cho na thằng cua chết cho lan cái nạp bạc thằng cua chết chân việc trong bộ bay cái nạp bạc thằng cua chết mới chết cái nạp bạc thằng cua chết mày cái nhé anh ấy việc bộ bay thằng lên ta mà nó vô bay phụ ạt tu việc bò là mai mình đi ván á nên việc trong cái nạp bạc cua chết mới chết mấy đã ta mấy việc tiền là cái nào đó việc tiền nhà con pro pi cái nạp bạc thằng cua chết á anh ấy vô bay hun sen nên ai việc bà anh ấy chân câu mai dương sầm mai này cứ sầm mai na hơi chẳng câu mọi chạy bao so chẳng châu là sầm lanh cái nạp bạc sầm cua chiên luộc thiên xóm đang xì đang tư luộc cơm thịt hà đang tư này hơi chẳng ơi à bộ bay mấy đứng sát à phụ à phong học dương tê những đang ai phụ à đây đứng sát à phụ à nó cũng nó cứ chiết nó tập pin lôi đã phụ à nó là tôi biết bao lại nó cứ chiết để tôi phát dương với tình nghĩa đặt bắt đây bắt ly chiết phát dương để dùng tu trang bất tín anh mình cứ tê phụ à nó cứ cái thứ mấy ở cả ban lôi trong cua sa để miệt bàn này vì mình thầm thầm để trong ban lôi kê lôi kê nông cần nông nông CIA đang tê nông cần nạp bạc nông nông à sầm phụ à sầm ấy sầm ác công tê vì thêm trang mà trong dọc đầm này lục xăm đang xí tiết đôi tập bôi rót mai mình toàn score một vì chẳng mạch mình toàn score sẽ cam mà phiền vì mạch mình toàn score thằng cảnh trai vì tranh mà bị đá phong chẳng tê vì mình ai chơi rồi chứ cứ dương chỉ mai đội bong đội chẳng đi ai rư nè nơi cái bữa tết tập này đại score cái giải vì nó tập ok nè nó đại bộ bạn đại bộ mà trong một lần nè mập ông vẫn bằng quy sốc sốc trong ban làm này kế nó gần chẳng có gì ngon cái này bong bong con trai mai tại ông chị ở lớp tập ok nè cũng chưa tam ca bao phần là bao kế bạn bộ là bao kế đại tranh mà pro vay ba lục xăm đang xí tiết ngay cứ chỉ bạn bộ là bao kế đại trong bọc vay và ha giọt đầm này lúc xa mà đang xí tại ạ bộ đầy bực dưỡng tay con bốc nữa cứ dưỡng tay tay phải chanh bốc bỏ ạ krat bộ nâng có mọi bọn bóng cái nó chưa bộ nâng tạo ra tiền mẹ ní rồi krom viên nâng krom viên à ní nâng bọn à tập bê pi nha hả tay cái ạ xoay chung ớp lịch à nâng à tui tìm hồn nâng à vì ruông cái nất nghe chung à mai mà ní văn vì miền này nít kia kịp lại mua hạt sấy cái thế nên ở Canada miền này ở Australia cái miền này nó cái crom bu vi nó bận đan bu vi vì miền crom thì miền này bị tiếc mai cái miền này bàn tay là cái đằng hoi bàn con này miền này bật mọt đấy miền này là bật mọt bị kia phải mai bàn tay là cái đằng hoi kia hoi bu nó chắc bàn nhân tham à là băng số chân đi anh mùi à là băng số chân đi anh mùi ưu tiên ha chân đi anh đó băng có mai chân đi anh chỉ mai cho nên anh cả đang đây tại mai dương cứ cướp cướp từ đầu dương bữa tết dương hành thôi sập ngày này cứ đối xa thái rót tháp ba hôn sai ngày cho bà dương đang thao rót tháp ba hôn sai này hay nè chia nẹp bằng plan chia sầm lấp ngày sập bài bằng tay dương tới thưa dương mất đầm bay tay dương tới nhé chỉ mỗi lúc hôn sai nó từ tiêm tiền tới đây đại dương cũng bông tại căn cặp sập ngày nè từ tiêm tiền từ lập mà quanh tay dương tới thưa dương đôi mà đây
អូអាហ្នឹងចេះតែងាយអាហ្នឹងអាហ្នឹងទីទី1ទី1សូមឲ្យខ្មែរយើងចូលស្រឡាញ់ចលនាសង្គ្រោះជាតិទាំងអស់គ្នាណាទី2យើងទី2អែលោកសំរងស៊ីហើយនិងលោកគុំសុខាហ្នឹងហាមកុំឲ្យបាក់បែកគ្នាតែបាក់បែកគ្នាគឺចាញ់ហ៊ុនតែនហើយអញ្ចឹងគឺយើងធ្វើម៉េចរួមគ្នាចូលស្រឡាញ់គណៈបកសង្គ្រោះជាតិឲ្យបានដោសិនតែធ្វើម៉េចឲ្យតែបានដោចំណុចវានៅវានៅអាកន្លែងដោហ្នឹងនេះបាទឲ្យតែបានដោបានកាន់អំណាចហើយអារឿងហ្នឹងអឺដោយថាបានលោកប្រធានក្រុមឡើងស៊ីអេឡើងនាយករដ្ឋមន្ត្រីអាហ្នឹងគេបង្កើតច្បាប់ថ្មីអាហ្នឹងគេលើកច្បាប់23ដុល្លារបាទរឿងព្រំដែនបោះមកចូលដីខ្មែរអាហ្នឹងគេប្តឹងផ្ដល់លើក23ដុល្លារហើយច្បាប់23ដុល្លារបានអន្តរជាតិគេចៃមើលថាព្រំប្រទល់នៅណាដកព្រំប្រទល់នៅណោះឥឡូវមិនខ្លាំងមកពីដុល្លារចេះឲ្យមិនមិនអញ្ចឹងបានតែសំខាន់ឲ្យដោសិនបងយល់ហើយបងយល់ហើយថាត្រូវដូសិនណាក៏ដូសិនតែបងចង់និយាយថាអញ្ចេះចង់និយាយថាប្រទេសជើងលិចលង់ដោយសាររដ្ឋាភិបាលហ៊ុនសែនហើយខ្មែរតតែរួបរួមគ្នាទើបខ្មែរទៅយកជ័យជំនះពីយួនត្រឡប់មកវិញបានចុះបើសិនជាខ្មែរខ្លះណាអត់ព្រមរួបរួមជាគ្នាទេអត់មានគំនិតច្បល់ដើម្បីឲ្យខ្មែររួបរួមគ្នាគ្នាទេសេបយកចេញវាយប្រហែលវាយប្រហារខ្មែរគ្នាឯងចេញមកក្រុមកំហុសរកកំហុសសពបែបយ៉ាងនោះតែអ្នកទាំងអស់នោះគេមានបំណងអ្វីមានគំនិតអ្វីតែគេចង់ឲ្យខ្មែរឈ្នះគេចង់ការពារទឹកដីខ្មែរគេស្រឡាញ់ខ្មែរឬក៏គេមានគំនិតអ្វីមួយដែលគេចេញមកវាយប្រហារខ្មែរក្នុងពេលរយៈដែលពេលខ្មែរកំពុងតែលេចលុកនេះតើគេមានគំនិតអ្វីអាហ្នឹងដូចខ្ញុំថាអញ្ចឹងហើយបើឲ្យបំបាច់ឆ្ងល់ទៀតហើយអាម៉ៅមនីវ៉ាន់គឺធ្វើការហ៊ុនសែនធ្វើការយួនដោយអាទួយបុលឲ្យមិនប្រពន្ធយួនឃើញទេអាវាសាធិការយួននឹងអាហ្នឹងយួននេះកម្ពុជាក្រោមអើប្រពន្ធគេកម្ពុជាក្រោមប៉ុន្តែ family ប៉ពួកគេសិតតែពួកមានអំណាចនៃពួក CPP នឹងប្រទេសខ្មែរហ្នឹងគឺអញ្ចឹងហ្នឹងហើយអូនថៃគេបោកពួកគេចាគេប្រាប់ខ្ញុំឲ្យថាប្រពន្ធគេហ្នឹងបងប្អូនប្រពន្ធគេនៅខាងគណៈប៉នៅខាងឯរដ្ឋបាលហ៊ុនសែនថាកាយ2ផ្កាយ3តែផ្កាយប្រហែលផ្កាយទៅអត់ឈឺក្បាលតែយើងសំខាន់យើងហ៊ានលះបង់យើងហ៊ាននិយាយការពិតដើម្បីជាតិអញ្ចឹងកូនខ្មែរយើងគ្រប់រូបហ្នឹងសំខាន់ឲ្យស្គាល់ការពិតឲ្យហ៊ាននិយាយការពិតណាណាគឺជាណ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 ាគឺជាជនបកបណាណាគឺជាដែលមកបំផ្លាញជាតិយើងដែលមកធ្វើបាបកូនខ្មែរយើងសំខាន់យើងឲ្យស្គាល់ច្បាស់យើងហ៊ាននិយាយអញ្ចឹងអាហ្នឹងបានវាចានីហ៊ាននិយាយយើងនិយាយឲ្យនិយាយការពិតប៉ុន្តែមិនអាចនិយាយការពិតនឹងប្រទេសជាតិវារលីអាយួនវារលីឯងទេយើងនិយាយការពិតហើយយើងត្រូវបញ្យលប្រជាជនថាតើអ្នកណាមួយដែលចង់បំបែកបំបាក់ខ្មែរអ្នកនោះហើយគឺជាខ្សែស្រឡាយយួនដែលមិនចង់ឲ្យខ្មែររីចម្រើនទៅមុខណាគឺយើងនិយាយការពិតហើយយើងត្រូវបញ្យលទៀតយើងមិនមែនតែនិយាយការពិតនិយាយការពិតអូខេយួនចូលស្វែងស្រុកអានេះគឺយួនបង្កប់អានេះជាបង្កប់តែយើងត្រូវធ្វើម៉េចដឹងគេបង្កប់ហើយណាគឺយើងត្រូវធ្វើម៉េចគឺយើងត្រូវតែកុំជឿពួកដែលចេញមកអ្នកណាដែលញុះញង់ខ្មែរអ្នកណាចេញមកវាយប្រហាររកសមនាស៊ីគណៈបកសង្គ្រោះជាតិវាយមួយចំហៀងលើកមួយចំហៀងអ្នកនោះហើយគឺជាជនបង្កប់មិនចង់ឲ្យខ្មែរបានសេចក្តីសុខមិនចង់ឲ្យប្រទេសខ្មែរចេញពីកណ្ដាប់ដៃយួនគឺអ្នកនោះហើយគឺជាមនុស្សដែលរបស់ហ៊ុនសែនយើងត្រូវនិយាយអញ្ចឹងបានគេយល់នេះត្រង់តែមិននិយាយការពិតត្រឹមតែនិយាយការពិតហ្នឹងនេះយើងតែនិយាយការពិតហើយតែយើងតែដឹងថាបកគលនេះអញ្ចឹងហើយគឺបកគលហ្នឹងគឺបំរើយួនហើយអញ្ចឹងយើងហ៊ាននិយាយថាអត់ដឹងយើងដឹងថាបកគលហ្នឹងគឺបំរើយួនហើយបកគលហ្នឹងគឺនេះចាំជួបមួយចាននេះបន្តិចបាត់យួនហើយបាទបើយើងដឹងបកគលហ្នឹងហើយយើងត្រូវតែហ៊ាននិយាយនេះហ៊ាននិយាយបើកចំហអញ្ចឹងបាទដល់អញ្ចឹងយើងដឹងថាពួកហ្នឹងគឺគេញយួនពួកអាទុយវាបលហ្នឹងអាម៉ៅមនីវ៉ាន់ហ្នឹងវាធ្វើការបំរើយួនអញ្ចឹងយើងដឹងថាពួកហ្នឹងដែរមកបំបីខ្មែរយើងអត់ឲ្យខ្មែរយើងរួមគ្នាអត់ឲ្យខ្មែរយើងចូលស្រឡាញ់ចលនាសង្គ្រោះជាតិពួកហ្នឹងដែរមកបំបីកម្លាំងខ្មែរយើងអញ្ចឹងពេលយើងដឹងពួកហ្នឹងជាគិញយួនហើយអញ្ចឹងយើងខ្មែរយើងរួមគ្នាកុំជឿពួកហ្នឹងឃោសនាពួកហ្នឹងបាទពួកហ្នឹងឃោសនាបំបីខ្មែរដើម្បីធ្វើការបំរើយួនទេយើងដឹងហើយអឺតាមពិតហ្នឹងរឿងទាំងអស់ហ្នឹងចនីអឺតាមពិតរឿងទាំងអស់ហ្នឹងបងដឹងយូរតាយូរយារមកហើយណាមានបងប្អូនយើងគ្រប់ច្រករហូតអស់ដែលគេបើប្រាប់បងឲ្យបងតាមដានសពបែបយ៉ាងទាំងអស់ក្នុងស្រុកខ្មែរក៏គេប្រាប់នៅប៉ាគាំងក៏គេប្រាប់គ្រប់ច្រករហូតទាំងអស់គេប្រាប់ហើយបងតាមដានហើយស្ដាប់សភាពការទាំងតាមនឹងទាំងអស់អញ្ចឹងទេបានដឹងបងដឹងច្រើនឥឡូវហ្នឹងយើងអត់ចង់បែកបាទទេយើងចង់ឲ្យខ្មែររួមរស់គ្នាចង់ឲ្យប៉រួមរស់គ្នាប៉ុន្តែគេចង់បែកខ្លួនឯងគេបង្ហាញកាយវិការខ្លួនឯងគេនិយាយដល់ខ្លួនឯងអញ្ចឹងទេបើរឿងវាត្រូវអញ្ចឹងហើយគឺយើងបដោយតាមចិត្តថាកម្មទៅអញ្ចឹងទេអ្វីដែលគេទៅគេចង់ខ្លួនគេអ្វីខ្លួនគេគឺយើងត្រូវតែបង្ហើយជំនួសគេអញ្ចឹងទៅឲ្យឆាប់ចាប់កុំឲ្យបងប្អូនខ្មែរនឹងសង្ស័យច្រើនពេកអ្នកខ្លះគេសង្ស័យថាហេតុអីបានឃើញគំនូរវិជ្ជានឹងចេះតើដើរតែឯងអត់ដើរជាមួយលោកសំដងស៊ីអីសោះបែបយ៉ាងអញ្ចឹង
ណាគេសួរអញ្ចឹងគោលបំណងអញ្ចឹងបងបងគោលបំណងគេគឺមានតែមួយឯងគោលបំណងគេហ្នឹងគេបបែកសំឡេងស៊ីហ្នឹងអត់ឲ្យចូលបកគណៈបកសង្គ្រោះជាតិអញ្ចឹងគេប្រុងអាប្រងគណៈបកសង្គ្រោះជាតិហ្នឹងគេប្រកឲ្យមូលលើឲ្យគេមូលលើឲ្យគេមូលលើមនោគមវិជ្ជាហ្នឹងគេអត់ឲ្យសំឡេងស៊ីហ្នឹងវាចូលរួមចំណែកដែរឃើញទេអញ្ចឹងនយោបាយគោលបំណងគេហើយនឹងអាផ្លានគេហ្នឹងគឺតែបដូរតែគ្នាហ្នឹងគេធ្វើផ្លានឲ្យបានគេចាប់ចេញធ្វើសកម្មភាពហ្នឹងហើយហ្នឹងហើយហ្នឹងហើយអញ្ចឹងនយោបាយយើងដឹងហើយនយោបាយយួនគឺខ្លាចលោកប្រធានសំរងស៊ីយើងដឹងហើយយួនហ្នឹងគឺខ្លាចណាលោកប្រធានសំរងស៊ីអញ្ចឹងហើយពួកហ្នឹងវាធ្វើម៉េចអត់ឲ្យសំរងស៊ីហ្នឹងកើតជាចូលគណៈបកតគ្រូជាដល់វាធ្វើអញ្ចឹងណាបាទអញ្ចឹងវាដើម្បីមកបបែកហ្នឹងដើម្បីមកអូសឃោសនាអូសទាញប៉ុន្តែសម័យនេះទៅខ្ញុំវាយដល់មួយខែទៀតបងបើកអស់ហើយបើកតិចគណៈបកក្រុមវាមានជា10នាក់បានតែនៅក្នុងប្រទេសខ្មែរមិនបាច់និយាយនៅក្នុងប្រទេសខ្មែរគេដឹងអស់ហើយបាទអាបងលើដែរនៅស្រុកខ្មែរបងមានតរះតរងជាច្រើននៅខេត្តកំពង់ចាមនៅព្រៃវែងនៅមណ្ឌលគិរីនៅស្អីណាឆ្ងាយឆ្ងាយដែលគេខលមកតរះតរងគេថាបងអើយដឹងអាបងអើយខ្ញុំដឹងអស់ហើយតែខ្ញុំនិយាយមិនបានទេអីមិនបានទេសពតែយ៉ាងទាំងអស់ណាបងអាចនិយាយបានគឺនិយាយទៅដើម្បីឲ្យបងប្អូនខ្មែរនឹងយល់កាន់តែច្រើនសភាពការស្រុកខ្មែរគ្មានណាអាចធ្វើអីបានទេបើយើងមិនកម្មគ្រប់គ្រងគេបើយើងមិនធ្វើកោមិនធ្វើឆ្លងទេគឺរស់មិនបានស្រួលទេអញ្ចឹងទេមានតែគណៈក្រៅប្រទេសនឹងហើយអញ្ចឹងទេគេសង្ឃឹមនៅលើអ្នកក្រៅប្រទេសនឹងហើយចុះបើគេសង្ឃឹមនៅលើក្រៅប្រទេសនឹងហើយបើអ្នកក្រៅប្រទេសនៅតែសង្ងំនៅតែពួនសង្ងំអត់និយាយអត់ស្ដីនៅតែជឿតាមការបោកប្រាស់របស់គេទុកឲ្យពួកអាញុះញង់ទុកឲ្យពួកអាក្បត់ទាំងអស់ហ្នឹងដែលវាដើរបើណារុករើបំផ្លាញខ្មែរតទៅទៀតតើយើងសុខចិត្តទៅស្ងៀមទេអូកុំមនោវិកុំមនោវិជាកុំមនោវិជាគឺជាគោមនុស្សវិជាគឺនៅខ្ចីណាបាទនៅខ្ចីមកបងនៅខ្ចីខ្ចីមែនតើលោកអើយខ្ចីយ៉ាងណាបងជឿថាបើដើរចំបើទៅទូនយោបាយកុំយកនយោបាយនឹងស្នេហាមកលោកឡំគ្នាគឺអត់ត្រូវគ្នាទេពួកអាប្រុសខ្លះវាយកស្នេហាមកដើរលួងលោមយើងយកមនុស្សយើងជាទៅប្រើស្រីខ្លះក៏យកស្នេហាបដារួមលងដើម្បីបកតាក់ទាញណាដើម្បីជំបំណងរបស់គេដើម្បីតែបំភ្លេចបំផ្លាញគោលនយោបាយរបស់គេអញ្ចឹងទេបើយើងចង់ធ្វើនយោគោលនយោបាយឲ្យបានល្អកុំយកស្នេហាមកដាក់មុខចង់បានស្នេហាស្រីញីអូនបងចង់ចាប់កិច្ចពេចកិច្ចការការភារកិច្ចទៅជួបគ្នាទៅគៀនកន្លោះណាក៏ជួបទៅប៉ុន្តែកុំយកវេទិកាទៅជួបមុខគ្នាគឺมันល្អត្រឹមត្រូវទេមែនទេចានីបាទហើយចឹងគ្រាន់តែផ្ដាំទៅគឺមនោវិជ្ជានៅគឺនៅខ្ចីណាស់អញ្ចឹងខ្មួយហើយបើពីខ្មួយនៅខ្ចីទេគឺឲ្យមានចិត្តអ្នកស្នេហាទៀតទៅកុំក៏ចង់បច្ចេកគេមានជាប្រៃគេគ្រប់គ្រងមកប្រភពលោកអ្នកឯងនៅខ្ចីនៅស្ទើណាស់មកអំពុះអុយទេលោកអើយចានេះឯងមានចាប់ចានេះឯងមានចាប់អារម្មណ៍អត់ចានេះឯងមានចាប់អារម្មណ៍អត់ណាអាហុករ៉េនអាស្មុំ Facebook ហ្នឹងវាអង្គុយវាយប្រហារលោកសំរងស៊ីវាលើកមកមនោវិជ្ជាណាហើយអ្នកផ្សាក់ផ្សេងផ្សេងទៀតណាដែលនៅក្រៅប្រទេសហ្នឹងវាវាយលោកសំរងស៊ីវាលើកមនោវិជ្ជាបានន័យថាពួកនោះវាមានគម្រោងកំចាត់លោកសំរងស៊ីណាវាមានបំណងអ្វីបាត់ទៅហើយអញ្ចឹងទេបានវាអង្គុយរោគរឿងលោកសំរងស៊ីគ្រប់ច្រកលហកទាំងអស់ប៉ុន្តែរឿងរបស់ផ្ទៃក្នុងរបស់វាបើសិនគណៈបកសង្គ្រោះអាស៊ីអ្នកគ្រប់គ្រងលោកសំរងស៊ីហ្នឹងចង់រងរបស់អាក្រាតដូចតែគ្នានឹងត្រៃគេបើអត់ព្រមយកមកនិយាយព្រោះហេតុអ្វីដោយសារតែគេមិនចង់ឲ្យបែកបាក់ដូចបងអញ្ចឹងបងគ្រប់គ្រងគណៈបកសង្គ្រោះជាតិបងចាប់ដើមតាមនយោបាយ2013អញ្ចឹងទេបងស្គាល់តែគណៈបក្សសង្គ្រោះជាតិអញ្ចឹងទេបងអត់ចង់ឲ្យគណៈបក្សសង្គ្រោះជាតិទៅបែកបាក់គ្នាទេអញ្ចឹងទេរឿងដែលអាក្រក់ដែលគេមិនយកមកនិយាយនេះគេខ្ជិលមកនិយាយដោយសារមិនចង់ឲ្យបែកបាក់គ្នាតែអាគេមកខាងទៀតនោះគេចង់បែកទៅគេអត់មានរឿងអីមកនិយាយអញ្ចឹងទេមានតែវាយប្រហារលោកសឹមស៊ីរឿងចូលសភារឿងចេះរឿងចុះអារឿងមិនត្រូវរឿងក៏ខ្លាយជារឿងដែរកន្លែងហ្នឹងហើយដែលយើងមើលឃើញថាគឺជាគំនិតអាក្រក់មនុស្សដែលញុះញង់ដែលចង់ណាក់បត់បាក់បាក់បំបីបាក់ខ្លួនអីហ្នឹងហើយមករករឿងគេអត់ឈប់អត់ឈរកន្លែងហ្នឹងហើយដែលបងអត់ពេញចិត្តទេណាបើយើងចង់ស្រឡាញ់ប្រទេសជាតិយើងកុំយកជាតិមកស្រឡាញ់ប៉ុន្តែយើងត្រូវលះបង់ដើម្បីជាតិ
មិនមែនលះបង់ពេលវេលាណាទៅបោកប្រាស់គេយកលុយមកដើម្បីបំពេញមហិច្ឆតាខ្លួនឯងឯងខ្ញុំអ្នកគ្រប់គ្រងអត់ពេញចិត្តទេខ្ញុំលះបង់ពេលវេលាខ្ញុំលះបង់លុយលះបង់ការទាំងអស់ដោយសារតែខ្ញុំស្រឡាញ់ជាតិហើយខ្ញុំទុកចិត្តមនុស្សនឹងតែបើខ្ញុំទុកចិត្តមនុស្សនឹងហើយខ្ញុំលះបង់អស់ហើយមនុស្សនឹងធ្វើឲ្យខ្ញុំខកចិត្តណាគឺខ្ញុំមិនត្រឹមតែឃើញមុខខ្ញុំចង់អាកោចោលទេតែខ្ញុំថាខ្ញុំមិនចង់ស្គាល់មុខតែមកជីវិតខ្ញុំគឺខ្ញុំកប់ក្នុងក្តីលែងចង់ស្គាល់ហ្មងគឺមនុស្សនឹងគឺអញ្ចឹងចាឥឡូវនិយាយនិយាយកន្លែងនេះចុះបងឥឡូវខ្ញុំនិយាយឲ្យកូនខ្មែរពភាកបន្តិចអារឿងមេតាវីលោកអេលោកសោមរង្ស៊ីនិងមេតាវីលោកកឹមសុខាហើយអញ្ចឹងគេចូលទៅជួបលោកអេលោកកឹមសុខានៅគុកអញ្ចឹងគេឲ្យតែមេតាវីឯងលោកកឹមសុខាទេចូលទេមេតាវីលោកសោមរង្ស៊ីចូលទៅសួរដេញចេញអត់បានជួបលោកកឹមសុខាទេអាហ្នឹងព័ត៌មានដែលស៊ីសេរីបាននិយាយទៅតាឃើញទេបាទកន្លែងនឹងមួយដែរបាទកន្លែងនឹងមួយដែរបាទតែយើងបើកបន្តិចចុះគុំមកថាបាទឥឡូវបងសួរចាស់នេះឯងតិចអពួកអញុងញងវិចារណ៍ដល់ប្រើពាក្យថាលោកសំរងស៊ីហ្នឹងធ្វើនយោបាយទប់ជើងក្រែលោកហ៊ុនសែនតែចាស់នេះឯងគិតយ៉ាងម៉េចភាសានេះពាក្យសម្ដីនេះតែពួកអាចឈួតពួកអាចឈួតនិយាយតែឈួតឈួតនិយាយសំរងស៊ីទប់ជើងក្រែហ៊ុនសែនតែពួកអាចឈួតទៅមានតែខ្យល់ឲ្យវាពួកហ្នឹងតែពួកអញុញងដើម្បីឲ្យស្អប់លោកធានសំរងស៊ីហ្នឹងហើយយើងដឹងឲ្យគោលនយោបាយយួនអញ្ចឹងយួនវាខ្លាចលោកសំរងស៊ីដល់អញ្ចឹងវាដើម្បីវាមានពណ៌លោកសំរងស៊ីទៅទៀតហើយលោកសំរងស៊ីដើម្បីឲ្យគោលបច្ច័យខ្មែរយើងគ្រប់គ្រងគាត់នយោបាយវិទ្យាសាស្ត្រហ្នឹងអានេះបើឲ្យមិនបាច់ទៅខលហ្នឹងបងអត់ឆ្ងល់តែបងចង់ឲ្យចាននេះឯងនឹងនិយាយណាបញ្យលក្រែងលោកបងប្អូនខ្មែរខ្លះគ្នាជឿតាមការញុះញង់របស់គេហ្នឹងអញ្ចឹងបើសិនជាថាលោកហ៊ុនសែនហ្នឹងលោកហ៊ុនលោកសំរងស៊ីហ្នឹងទុកជើងក្រែឲ្យលោកហ៊ុនសែនចុះអ្នកវិភាគមកវាយប្រហារលោកសំរងស៊ីនេះដោយដឹងថាលោកសំរងស៊ីមានតែលោកសំរងស៊ីមួយគត់ដែលអាចធ្វើនយោបាយប្រឆាំងគ្នាជាមួយលោកហ៊ុនសែនបានចុះបើសិនជាគេដឹងអញ្ចឹងហើយហេតុអីបើគេមកវាយលោកសំរងស៊ីថាទុកជើងក្រែលោកហ៊ុនសែនតែដល់នោះចង់បានអីពីអ្នកហ៊ុនពីលោកសំរងស៊ីអ្នកដែលនិយាយនោះទៅចង់បានអីពីលោកហ៊ុនស៊ីលោកសំរងស៊ីចំណុចហ្នឹងឯងបងចំណុចហ្នឹងឯងចំណុចហ្នឹងគឺគេនិយាយដើម្បីលៀបពណ៌លៀបពណ៌លោកប្រធានសំរងស៊ីដើម្បីប្រទេសយើងគឺបោះឆ្នោតមែនទេអញ្ចឹងវាសំខាន់ណាវានៅលើលៀបពណ៌ហ្នឹងកុំឲ្យប្រជាពលរដ្ឋខ្មែរយើងហ្នឹងគ្រប់គ្រងលោកប្រធានសំរងស៊ីអានេះអាហ្នឹងឯងដែលពួកអញុះញងពួកលៀបពណ៌ហ្នឹងគឺចេញមកពីគណៈប្រជាជនបាទដល់អញ្ចឹងវាគឺឲ្យលោកប្រធានសំរងស៊ីនេះគឺយួនគឺឆ្អឹងទៅតឹងកយួនណាបាទអង្គទៅតឹងកយួនណាគឺលោកប្រធានសំរងស៊ីមួយអញ្ចឹងវាធ្វើល្បិចគេចាយលុយវាមិនហ្នឹងដើម្បីឲ្យវាមកលៀបពណ៌ដោយអាស្អីអាហុករ៉េនអីអាហុករ៉េនអាស្អីអាតពេអាមួយហ្នឹងអាមួយហ្នឹងវាបានប្រហែលដបងវាអង្គអង្គុយរីគុណសប្បាយអាមួយបានប្រហែលដបងអាមួយបើថាម៉េចបងចង់ជួយដាក់ថែម2 3ដបងដែរឆាប់ងាប់អាមួយហ្នឹងអាហុករ៉េនហ្នឹងណាក្រៅតែលោកថតបងថតទៅស្ពះលោក2015ទៅទៅស្ពះលោកនៅថៃហ្នឹងលោកពុទ្ធសវងខ្ញុំម្ដងបងចំណកាលហ្នឹងបងអត់ដឹងថាលោកនឹង7មករាលោកស្អីបងអត់ដឹងថាបែងចែកលោក7មករាឬលោក79បងមិនដឹងទេបងអត់ដឹងទេដឹងថាលោកហីបងអត់ស្គាល់អីទេវាយកទៅទាំងទៅរកចូល Facebook បងមិនឃើញរូបថតរបស់បងស្ពះលោកហ្នឹងយកមកធ្វើជាបញ្ហាថាបងមានតំណងជាមួយពួក CVP បន្ត្រី CVP ថាអាពួកនេះចុយម្រាយតែមែនទេអាពួកអាចុយម្រាយហ្នឹងវាអត់មានរឿងអីត្រូវនិយាយវាយកពាក្យយកអញ្ចឹងចឹងហើយណាហើយបងសួរវាថាឥឡូវនេះថាបងទៅស្ពះលោកទៅបន្ត្រី CVP ចុះនេះ family បងនេះដែលបន្ត្រី CVP នេះដែលមានប៉ុនមានសាមានកាយនេះបងអត់ទៅរញ៉េរញ៉ៃជាមួយបងទៅខ្វល់ជាមួយហ្នឹងរឿងបងគឺរឿងបងរឿងគេជារឿងគេតែតើវាគិតយ៉ាងម៉េចបងឆ្កល់តតែមែនទេបើចង់មានតែត្រូវមួយពួក CP បើចាំទៅទៅតាក់តងជាមួយលោកអីបើនិយាយចង់ងាប់តាក់តងជាមួយបងប្អូនឯងមិនស្រួលទេបងប្អូនខ្លួនឯងស្រួលនិយាយផងវាច្បាស់ផងទៅតាក់តងជាមួយលោកបើនិយាយចង់ងាប់ណាឥឡូវអាហ្នឹងទៅតែពាក្យអញុះញងលៀបពណ៌បើតែសម័យនេះណាល្អណាប្រកបណាធ្វើការបម្រើយួនណាក្បត់ជាតិគេដឹងហើយអញ្ចឹងគាត់ថាខ្ញុំថ្ងៃនេះគាត់ទៅប្រហើបឲ្យបងប្អូនខ្មែរយើងទេអញ្ចឹងដែលអ្នកប្រកបនេះវាមានច្រើនអ្នកអញ្ចឹងខ្ញុំគាត់ញ៉ាំប្រហើបអាម៉ៅមនីវ័នអាទូវាបល់ក្រុមគេតែមួយទេតែនៅក្នុងប្រទេសខ្មែរហ្នឹងគេដឹងអស់ហើយតែរយៈពេល1ខែជាងទៀតទេហើបអស់ហើយ
bà hợp ốc chăm ở kia này dây môn thân chăm dương vay tâm rồi bà đôi giả tôi bỏ tại bông chưa thay bông vô thay chứ cho nó sẵn cửa chia tại bà cao láng cứ lo tâm bền tên cứ cho nó sẵn cửa chia bà cao láng thưa ơi ẩm rưu bà cọp nóng vì bà vì có hai viên tiết xa đôi là hôn xa em chắc á vì nó bị chanh một viên màu dáng khơi nhưng khơi cho bà cả lại chẳng cứ thay lo bằng phát cho nó sẵn cửa chết đại bà cao láng đời cái dân khơi nâng ẩm rưu bọt nâng ẩm rưu bằng cọp chẳng hóa nó cứ bị chanh một màu cứ dân cứ chơi chơi xưa thơ ca nè nà có bọt dân say thật bọt nè nà bọt cọp dân say thật cọp bóng tử say ốc chứ chôn tụ tiêm phục lúc sqa tử cầm áo chứa tắc ca bọc pra bọc của ông nâng thiệt bố cho nó sẵn cửu chết bằng cao láng mềm mên thơ cho nó đập bây phải bằng thạch phai khmai này cứ cho nó đập bây bằng rụp rụng khmai cực cho nó khó nào cả đó đập bây cái tiêm tia rốt là thêm chết thập thay tiêm tia ai cái nắp sẵn cửu chết cứ biên biên là đằng hai mươi đốt lập màu vậy vẫn tay phụ ạ bằng cọp á phụ ạ khá bọt tăng á vì ạ dọt chứ ba ngay sầm khăn việc bố vì trong ban đầm này vì trong khắc bắt vì rốt rương sắp bạp giang thật ơ phụ nó hay đại vì ạ cho chứ mua vì ạ còn trở thế bóng chứa thành chẳng chẳng ai nè đôi kỳ của mình nhân bọn nè kỳ của mình đã cà phết viên nơi nơi tại cà phết trong nè na liệp qua ai liệp từ chẳng bàn à bàn à bông bông mai dương đôi bông bông mai dương thằng ngay nó kỳ vô đăng ra nè chẳng qua liệp qua nó ngay qua khâu chứ và đăng chẳng hay là giáp về mặc hai chiên thế đấy kỳ liệp từ đáng nó hay và kỳ liệp từ đáng nó hay qua cọp nữa qua cọp ai cái nạp bạc cái chia chun mà cọp nơi không ai cái nạp bạc tại phía trên như màu khăn sức mà nông thì màu khăn cái nạp bạ lúc không ê lúc ê lúc cơm cơm thật khá này nâng ngay quả bà có cái phía trên màu khăn cái nạp bạ sức sức mà nông thì thật tí chết cái hay cháu hỏi rồi bà sẵn bà nô lô khôn xanh cái này bằng cát ơi chẳng tế kì bà chút bà kê mà nước bà kê nâng nông sạch bà ta hai chẳng tế bà mê rương rồi chá chô bà chá chô nâng ngay chẳng ngay bà được kì thơ ca vấy miên bà vấy dựa thơ ta bà rối vì chì mà nước bằng cấp chẳng tế bà tay tay chô chụp bốc chụp bọn ơ kì nà bà chì chôn ơ kì nà bà sẵn cử chì nâng chlúc nha vọt nâng rồi xa bà nước bà cấp nâng chẳng tế kì nà bà sẵn cử chì đấy kì ấp miên ca chlúc nha đấy kì thơ ca trời đó tại rồi xa à mà nước bằng cấp nâng hay thơ cô nâng hay bàn thơ ơi à mai dưa nó bay bạc nha nâng ngay nâng kinh chẳng nâng ngay trời bong này dây trời bong dây tiết trời tiết bong trời mẹ nó bong bong dây tiết trời trời nhân mẹ rừng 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 nó viên chân mẹ trời bong dây tiết nhóm nhóm đăng được ốc bán đây cho nhóm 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 ốc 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 ba cái bán cả hai là dạng phê mặc hai tiết kỳ lý tử đá ngó hỏi mặc hai tiết là bạch hai phí à lấy đam mê cầm ôi con trai khai bong ôi khai đang nơi nông sốc khai nâng biên mình tơ xong xay ở rương á và đầm bao giờ ôi vì xôi vì xôi bắt hơi dân tê dân tê tê bao cả cây vô đầm bao đang á một liệt là lang tư ơi mui mui cây lô nó khác miên cầm nít miên chữ bao trăm chia bao dạng na ấy dạng na cái lô đầm bao đang bị chư bị chia tê lọc bằng vinh cầm ơi đang cầm ơi bị lê rồi lui vì sẽ sắp bao dân dân bao tê chấm hoa cái khơi tư cái đó cái lô cái miên bị thiệp xem xem tê chua chia bao đầm bao đang á ở bị chia tê lọc bằng vinh nhá vì đường vì tê chia cái hai mấy chặt tật ấy sẽ cái run tu và đau tật mấy tao vì tao bạn hay này anh vì tao vì tao là bao thế rồi riêng mình chẳng ai bay bạn thế bên tay kia chẳng bay luôn kia kia chẳng bạc luôn kia chẳng bằng bay luôn luôn kia chẳng tới tam sầm nôm phớt thế bởi vì chưa chun tơn ta tam na cái tay kia chưa cả chưa kia chưa cả hay chưa được bao kia rồi là thêm chia tập tay chưa ai chỉ run chết cái bán này để na chưa khang na khang na thả lỏng cái tay tao không chắc bởi là anh chỉ phải phải bật cất là anh chẳng ai miền cao phải đâu bật cất là anh tới cái quan tro là ba sừng rùi chết chắc là na sừng rùi chết rồi như thế cứ chia cho là nó hay đại thừa ai được khôn sai cái ai cả hai đây mình ruộng bọn mình hơi đời xa cho là nó sừng ruột chia thứ hai đời xa tại lục xâm đằng si đằng hai mà sân chia lục xâm đằng si chỉ chuôn cho là nó sừng ruột chia nữa mình ai thừa với băng mình men lục khôn sai cái ai cả hai sắp bay chăng từ ốc tan đồng lê cầm tinh nó rồi hồi đó sắp ngay đưa rồi đưa ở đây chút đi đời xa nâng á đời xa cả khăng nâng á đại lục khôn sai nâng hay bà sợ nó à vậy đại lục khôn sai hay bùi bà lắm cái này hay cứ chia hơi trời là bắt máy dương hơi chưa chưa bằng tay cho nị ยังเชื่อมันโดยบองใส่บองบองสุขีรูสมรักก็สะอาดเจ็ดก็สมอกซอเนี่ยสนายหาจีนเป็นประกอบซ้อมเยี่ยบองใส่จอนี่ได้จอนี่นี่ก็เนี่ยสนายหาจีนได้ยังสำเร็จบองก็ผิวรูเทียบแต่อดอมก็เตะบองก็หล่อสมอกตรองนักจีนแต่ยังบองบองทำไมยังโจสลายโจนาตะกู้จีนตั้งแต่ออกเนี่ยโดยเปลี่ยนสำเร็จบองในเย่ตื้อโจนาตะกู้จีนลูกเตรียมซ้อมดังซีนั่งให้ได้อาจุลมดอกประสิทธิ์จีนยังบ้านผมจะจันบอกอามายมณีวันอาทิตย์ที่บอกเลยสลาประกอบยูนที่ผู้อ่านนั้นจะใช้คำราวยูนที่อ่านเอาเรื่องตั้งเรียนอยู่ยังตามนั่งผู้นั่งเปียกเป็นเนี่ยใส่หายใจแต่ผู้นั่งคือเวียนเลียบบ้องนะเนี่ยคลาเคียนเลียบบ้องดำใบเจี๊ยดแต่เวียนเลียบบ้องเจี๊ยดดำใบคลุนมาให้จิตตาเราบอกเวียนเลยผู้นั่งได้ยังมันอาจจะเลยหนีบ้านได้ยังอาจ
និយាយបានទេយើងអត់អាចមកមកមកលោកក្រុមថាពួកនឹងជាអ្នកស្នេហាជាតិគឺពួកនឹងឲ្យយកជាតិយកមកស្នេហាពួកនឹងឲ្យវាចង់ជក់ជ្រក់ជញ្ជក់ក្រេបពីជញ្ជក់ពីជាតិដើម្បីមហិច្ឆតារបស់លោកដោយពួកហ៊ុនសែន CVP អញ្ចឹងណាវាមិនមែនអ្នកស្នេហាជាតិទេគឺវាលក់ជាតិដើម្បីមហិច្ឆតារបស់ខ្លួនឯងគឺពួកនឹងដូចតែគ្នាអញ្ចឹងឯងណាឲ្យតែពួក CVP ឲ្យតែពួក CVP វាមិនដែលស្នេហាជាតិប្រកបទេណាគឺវាលក់ជាតិដើម្បីស្នេហាវាហ្នឹងឯងនិយាយអញ្ចឹងនិយាយពីរឿងអាទូវាបលតិចអង្គាសលុយហ្នឹងបានមកលានដុល្លារដាក់នៅក្នុងមកដាក់នៅក្នុងកងធនាគារដល់អញ្ចឹងដល់អញ្ចឹងវាគ្នា4នាក់បានទៅបើកបានបាទមានអាទូវាបលចង់បើកទៅអា2នាក់នោះគេអត់ឲ្យបើកអញ្ចឹងលុយហ្នឹងវានៅកប់មកលានដុល្លារហ្នឹងចាំកណាបងឲ្យទៅយកពីអ្នកខ្ញុំបាទអាទូវាបលអូយមានយកទេបងអត់ហ៊ានយកលុយគេទេហើយត្រូវប្រដាសាគេអត់ទេសុកចិត្តទៅជួយប្រកួតដល់គេហើយលុយថ្លៃថ្នូរតិចទួយតែថ្លៃថ្នូរហ្នឹងហើយអត់ទៅយកលុយចិត្តគេនិយាយកប្លែងទេបាទមានគេវាមាន4អ្នកហ្នឹងអ្នកខ្លះគេលុយសម្រាប់មលៀនហ្នឹងថាយកទៅជួយគណៈបកសង្គ្រោះជាតិបានតែអាទូវាបលវាជួយខាងដល់លោកគឹមសុខាដែរវាជួយខាងដល់គណៈបកសិទ្ធិមនុស្សឯងដល់អញ្ចឹងអា2អ្នកហ្នឹងគេស្មោះត្រង់នឹងជាតិស្មោះត្រង់នឹងគណៈបកសង្គ្រោះជាតិដល់អញ្ចឹងបាទអញ្ចឹងទៅបើកម្ដង3ហើយអញ្ចឹងអត់មួយក៏គេអត់ឲ្យដែរតសញ្ញេនឹង4នាក់ហ្នឹងបាទឥឡូវវានៅមានដុល្លារកប់នៅហ្នឹងបាទហើយអញ្ចឹងអើឲ្យព័ត៌មានមកឲ្យព័ត៌មានមកច្បាស់ណាស់អញ្ចឹងហ៎អាហាអូខេមានដុល្លារហ្នឹងហើយអាទុយបលវាអង្គាសលុយវាថាអង្គាសលុយទៅជួយបាក់បានទេគាត់វាឲ្យទៅមនោគមឯស្អីមនោគមមនោវិជ្ជាបាទហ្នឹងហើយមិនឃើញជីកឡានទៅដល់50បងលឺអញ្ចឹងដែរតើបងលឺអញ្ចឹងដែរបងលឺអញ្ចឹងដែរហើយ CAA ហ្នឹងគឺលោកគឹមសុខាគាត់អ្នកបង្កើតណាគេមានមូលនិធិសម្រាប់សង្គ្រោះជាតិមួយណាតែប៉ុន្តែសង្គ្រោះជាតិមូលនិធិសង្គ្រោះជាតិអញ្ចឹងទៅមានច្រើនអញ្ចឹងទៅដល់តែពេលឃើញសង្គ្រោះជាតិមានលុយច្រើនទៅគេបង្កើត CAA មួយដើម្បីឲ្យលុយនេះចូលទៅក្នុងនោះវិញគេធ្វើកត្រង់លុយដើម្បីឲ្យចូល CAA នោះហើយ CAA នោះអត់មានចូលលុយមកបំរើការក្នុងអាដែលអ្វីដែលគេចង់បានទេគឺបំរើការក្នុង family បពុះរបស់គេហ្នឹងបងលឺអញ្ចឹងហើយពិតបងអត់ដឹងទេប៉ុន្តែនិយាយតាមគេទេតែបើពិតគឺយើងឃើញហើយសកម្មភាពទាំងអស់ហ្នឹងគឺអ្នកណាដែលពុករលួយអ្នកណាដែលស៊ីលុយហ្នឹងហើយបងប្អូននៅក្នុងអាប្រទេសUSA ហ្នឹងកំពុងតែមានការជ្រួចច្បល់ដកសេចក្តីទុកចិត្ត PCAA ជាច្រើនចាមែននេះចាំនេះលឺអញ្ចឹងដែរអត់បាទនេះបងចូលមើលដែរបងនៅអាមេរិកក៏ចូលមើលដែរ2 3នាក់ដែលគេនិយាយប្រាប់ខ្ញុំអញ្ចឹងលុយនឹងដកអត់បានទេលុយនឹងអត់មានណាដកបានទេវាមានតែមួយអាទូវាបលវាអាទូវាបលវាមាន4នាក់អញ្ចឹងលុយមកលៀននឹងតសញ្ញេនឹង4នាក់វាបាទតសញ្ញេ4នាក់បានយកលុយនឹងចេញពីធនាគារព្រើព្រះបានដល់អញ្ចឹងវាសង្ហើយនេះវាដាក់ទូវាបលទៅអញ្ចឹងពីរនាក់នោះគេអត់ទៅបើអាទូវាបលវាមិនបំរើប៉ាអញ្ចឹងលុយនេះគេសម្រាប់ហៅបំរើប៉ាសម្រាប់ប្រកបជាតិឃើញទេណាបងណាលុយនេះគឺគេជាប្រដ្ឋស្មារយើងនៅតែយើងដូចជាដឹងអាយយើងនិយាយដូចជាប្តឹងផ្ទៃក្នុងគេច្រើនពេកទៅដឹងចោលនេះខ្លាចគេប្តឹងទៅដឹងណោះងាប់ប្តឹងអត់មានអីឲ្យគេមានកូនយកទៅអូដឹងខ្លួនខ្ញុំបងខ្ញុំដឹងខ្លួនខ្ញុំបានតែកូនអត់និយាយអត់ហ៊ាននិយាយចាំគេដឹងច្រើនតែគេមិននិយាយអីយ៉ាឡូវយើងមកនិយាយជំនួសគេមកជាបច្ចោយើងងាប់ហើយអេពួកអាក្បត់ហ្នឹងពួកអាខូចទៅវាឲ្យវែងមុខវាខ្លះទៅបោកអាក្រាតវាខ្លះទៅក៏មកស្មាល់អាវាខ្មៅសម័យនេះគឺឥឡូវយើងនិយាយអញ្ចឹងទៅណាក់ដើម្បីកុំឲ្យពួកអាស៊ីពីខ្លះវាគិតថាលោកសំរងស៊ីដើរបោកលុយគេសាប់ប៉ែផ្ទាំងទាំងអស់តាមពិតពួកលោកសំរងស៊ីមិនមែនបោកលុយណាពួកអ្នកនោះទៅតែដើរបោកលុយគេមែនទេចាយ៉ាហើយណាអានិតតែអ្នកដែលគ្រប់គ្រងទេដោយខ្ញុំជាដើមគ្រប់គ្រងខំអស់ពីសមត្ថភាពហើយសពេចយ៉ាងរបស់ចូលលុយចូលកាក់ដោយសារការអានិតស្រឡាញ់ជាតិចង់ជួយជាតិមិនគួរណាគេដើខ្សែលើអ្នកក្រដូចគ្នាទេបើថាដើខ្សែលើពួក CVP វាមានលុយរាប់លានបញ្ហានេះតែដើខ្សែលើយើងអ្នកក្រនេះដូចគ្នានៅក្រៅប្រទេសនេះខំធ្វើការលោកតាលោកយាយណានៅអង្គុយផ្ទះស្រឡាញ់ជាតិចូលលុយចូលមូលនិធិអីសពេចយ៉ាងដោយសារតែការស្រឡាញ់ជាតិចូលសពេចយ៉ាងទាំងអស់មិនគួរណាវាធ្វើរកចរិតខោបទៀតចឹងហ្នឹងមែនទេបងកដៅណាឆ្ងល់តែមែនទេហើយមិនមើលមុខអាទូវាបលហ្នឹងហើយមើលមុខវាចរិតខោកមកហ្នឹងមុខអាហ្នឹងមើលអូចរិតខោអូយមើលបាននេះខ្មៅទាំងឆ្អឹងចឹងហ៎មើលអូចរិតកោងបងចរិតមក3ខ្ញុំគាត់តែឃើញចេញឯងសុភីហើយជាមួយលោកជុនញ៉ាត់បលហ្នឹងមកអង្គុយធ្វើចា
ខ្ញុំថាចុយមកចរិតអានេះកោងមកដូចមានវាមើលចរិតអាទុវាបល់យ៉ាងចរិតខ្ញុំមានចេះតែខ្ញុំមានតែចេះស្អីចរិតខ្ញុំចេះជ្រៀបប្រាក់ជ្រៀបពីតាធ្វើបានត្រឹមទៅនេះចេញពីព្រៃវែងស្វ័យរៀងហ្នឹងណាណាចរិតពួកអាយ៉ងធ្វើដល់វាវាកាងទៅដូចមេវាកាងមើលទៅវាចេញមកអូខ្ញុំថាអូចរិតអានេះកោងអាអូសំអឿនហើយចង់ដុតទីងងតើមកជួយធ្វើទីងងមកដុតបានអញ្ចឹងទេមិនដឹងធ្វើម៉េចទេអត់មានពេលដុតអត់មានពេលដុតទីងងអត់មានពេលធ្វើទីងងឥឡូវតាមដានលោកយុរ៉ាំត្រៃហ៊ុនសែនណាឥឡូវតាមញ៉ៃគាត់មួយថ្ងៃមួយថ្ងៃអត់ឈប់អត់ឈរស្នាហើយញ៉ៃវាមិនទាន់បានទេណាធ្វើម៉េចជួយមើលជួយញ៉ៃលោកយុរ៉ាំត្រៃហ៊ុនសែនបានទេមើលខ្ញុំថ្ងៃនេះខ្ញុំប្អូនបងសុភីបងសុភីបងស្រីខ្ញុំឥឡូវប្អូនប្រុសហ្នឹងញ៉ែគ្នាបន្តិចទៅខានញ៉ែគ្នាយូរហើយអញ្ចឹងចូលមកក្នុងគ្លីបញ៉ែគ្នាបន្តិចហើយបងប្អូនខ្មែរយើងឲ្យដឹងរឿងផ្ទៃក្នុងបន្តិចទៅខ្លែងទៅទៀតអូតាមទៅតាមធម្មតាណាតាមធម្មតាគេស្វាចំនេះអីហែបងឆ្លោះគ្នាដល់គ្នាម្ល៉េះបានឆ្លោះគ្នាអត់ពេលឆ្លោះគ្នាហងហ្នឹងណាហ្នឹងហើយតែលវលរៀងខ្លួនអានឹងការពិតចឹងអ្នកមិនដឹងការពិតតែបងស្រីខ្ញុំស្គាល់3ឆ្នាំមកហើយប្រេនជាមួយក្រុមជាមួយនោះបានគាត់ថាតេនិយាយលេងចឹងបានគាត់មិនដែរចេញឃ្លីបចឹងតើការពិតក្រុមជាមួយខ្ញុំតើមានដែរឆ្លោះណាបងស្រីអាណាបងស្រីបងស្រីឆ្លោះគ្នាមិនបងស្រីបើឆ្លោះគ្នានោះស្ថាថាបងស្រីនឹងទៅខាងអតិវិបុលអានេះឆ្លោះគ្នាជាមួយចននេះទៀតហើយបើវាអត់ទេដល់ផ្លូវជាមួយល្អបងស្រីក៏ស្នេហាជាតិអាប្អូនប្រុសនេះក៏ស្នេហាជាតិអញ្ចឹងធ្វើអ្វីដើម្បីជាតិស្រេចមិនខ្លាចគេជាថ្ងៃជាដែរហ្នឹងបានជាតែមានប្រមាណក្បាលឡើងគេជាចរនេះអូយចរនេះឯងគេជានៅព្រោះស្ដាប់ស្ដាប់មកគេជាបងអីមិនបាច់ទេអូយមិនបាច់ទេតើយកស្អីញុកគេជាធ្វើកោធ្វើថំខ្លះចរនេះអើយដាច់ដោយអស់ហើយជាដង្ហើមមុខអស់ហើយណាឯងណាឯងមិនតបានធ្វើសភងជាសិតសភងលីសភងនោះដល់ពេលយូរចង់ខ្លាយទៅជាដូចគេដែរតែខំពឹងទប់អារម្មណ៍ដែរតាតែឯងកាបាទជាសាបកេវាហួរដលេហើយអត់អាចទៅធ្វើអញ្ចឹងបានទេបើថានៅក្មេងហ្នឹងហើយគេជាអញ្ចឹងតែគេឈឺចិត្តហ្នឹងធ្វើមើលតែកុំអោយគេថាអូគេថាអត់ប្រយោជន៍តែឥឡូវឯងវាហួរដលេហើយធ្វើអីចឹងកើតអត់បងអត់អត់មានលក់ក្រូចទេហើយឃ្លីបណាថាមានលក់ក្រូចលក់ក្រូចចំបាច់ក្រូចអីគេសបសបមិនមានឃ្លីបលក់ក្រូចអូយបងនិយាយតាមត្រង់ចង់ទីបងបងស្រាប់ពុកម្ដាយទាំងបងពុកម្ដាយនៅទូចទូចកងនៅទូចទូចមិនដឹងស្រាប់ពុកម្ដាយមិនតែឪពុកម្ដាយបងដូចជាមិនអើបងទៅលក់ក្រូចឬក៏យកបងទៅលក់អុយអ្នកណានៃធ្វើស្រីក្រៅអូខេឬស្រីឡងសេអត់ទេអត់ទេគឺស្រាប់ឪពុកម្ដាយតែមានបងប្អូននៅគ្រប់គ្រងអូនិយាយបងឆ្នាស់ដល់កងអូឆ្នាស់មែនទេអ yeah. ើគាត់ណែឯងទៅលេងមុខផ្ទះសោះហ្នឹងណាគាត់ណែលេងមុខផ្ទះហក់អន្ទាក់សោះហ្នឹងណាបងកបួចក៏ឯងចូលផ្ទះវិញហក់អន្ទាក់សោះធ្វើអីបានទេថ្ងៃអញ្ចឹងទេអត់អាចធ្វើអីបានអត់បាច់ធ្វើអីបានទេព្រោះហេតុអីបងនិយាយបងអួតតិចចាស់បងស្លាប់ម្ដាយនៅទូចទូចមែនប៉ុន្តែក្នុងក្រុមគ្រួសាររបស់បងឪពុករបស់បងគាត់ជាប្រធានមន្ត្រីរងចៅឧត្តមអ្នកណាក៏ស្គាល់ដែររងចៅឧត្តមគឺប្រធានមន្ត្រីរងចៅឧត្តមគឺធំហ่ะហួសពីចោមកន្លែងចោមចៅហួសពីតរាំងខ្វះហ្នឹងទីគាត់ធ្វើប្រធាននៅកន្លែងហ្នឹងអញ្ចឹងទេពុកបងគឺគាត់មានឈ្មោះរបស់សម្លេងអញ្ចឹងទេអញ្ចឹងទេក្នុងការគ្រប់គ្រងរបស់បងប្អូនឬមានម្ដាយចុងគឺអត់អាចឲ្យដល់ឆ្វេងឆ្វាយបានទេគាត់អត់អាចឲ្យបងទៅលក់ក្រូចឬក៏ទៅធ្វើអាការ៉ាអូខេស្អីគេការ៉ាអូខេស្អីគេអស់ស្អីគេមែនទេសៃឡងសេសៃខៅសៃឡងសេនោះណាក៏មិនមកនោះថាខ្ញុំស្គាល់អ្នកលក់ក្រូចនោះណាក៏ឯងអ្នកលក់ក្រូចហ្នឹងហើយអញ្ចឹងទេអ្វីដែលគេនិយាយថាបងអីសោះបែបយ៉ាងគឺអត់ការពិតទេគឺក្នុងក្រុមគ្រួសារបងមិនមែនជាអ្នកស្រែមិនមែនជាអ្នកចំការគឺអ្នកភ្នំពេញហើយអ្នកភ្នំពេញនោះក៏អត់អាចឲ្យបងប្អូនកូនចៅអរតរីហើយហុយគ្រាន់តែបងដឹងមកយេចាននេះបងណាគ្រាន់តែចេញពីធ្វើការហ្នឹងគេមានកត់ណាគ្រាន់តែឯងទៅលួចមើលកត់ណាមកវិញគេស្ដីអីឯងចាំងាប់ទៅលួចមើលកត់ថ្ងៃនេះខ្ញុំនៅប្រទេសថៃឯបងស្រីនៅអាឡម៉ង់ឯនេះអ្នកប្រទេសថៃអ្នកអាឡម៉ង់ញ៉ែគ្នាបន្តិចទៅបាទញ៉ែគ្នាបងប្អូនខ្មែរយើងឲ្យដឹងពីគឺនាងផាលីជេសូហ្វីអាហ្នឹងឯងគេជេខ្ញុំប៉ុន្តែគេអត់បានបញ្ចេញឈ្មោះខ្ញុំទេប៉ុន្តែមនុស្សយើងធម្មតាមនុស្សយើងមិនមែនល្ងង់ដាប់គុតទេណាគេជេហើយគេមិនដឹងឯងប៉ុន្តែមិនបញ្ហាទេគឺជារឿងរបស់គេដែលគេជេគ្នាធ្លាប់តែលក់នំក្រូចលក់នំកងលក់អីជេអីចឹងទៅអញ្ចឹងអារ្វីដែលគ្នាដែលធ្វើទាំងអស់គ្នាដូចថាហ្វេមីសដូចថាអានឹកមុខរបរទាំងអស់ហ្នឹងឯងអញ្ចឹងទៅគ្នាទៅតែចេញមកពពាយនេះលក់បន្តទៀត
ណាហើយដល់បងអត់ធ្លាប់លក់អានំគមអានំក្រូចអានំអីមិនអានំក្រូចអីគេអានំក្រូចគេឲ្យបងអានំគមគេឲ្យហ៎គេឲ្យយកមកគេបងអូគេបងអត់សោះហើយតែបងអត់ចាំថ្ងៃគេឲ្យបងអញគេគេជិះបងអីក៏បានន័យថាគេឲ្យបងអញគេជិះអញ្ចឹងបងយកមកបាទចឹងហ៎មួយណាណោះបងយកមកបងយកមកស្អីបើអត់ដឹងបើបងអត់ដាក់មកលុមិនបាច់ដែរចាំថាលក់នំក្រូចលក់អីនំក្រូចច្បាច់ណាក្រូចហ្នឹងហើយអត់ដែរលក់អត់ដែររស់ស៊ីអីទេមិនមែនថាតម្រើសទេប៉ុន្តែក្រុមគ្រួសារហ្នឹងមិនមែនដល់ថ្នាក់ទៅលក់ទឹកក្រូចច្បាច់ឬក៏ទៅធ្វើការ៉ាអូខេស្អីស្អីឡងស្អីគឺអត់ទេកាលហ្នឹងសំបីតាក្រក៏មានសន្តាប់ធ្នាប់ដែរអត់មានតលួអីចឹងទេហ្នឹងហើយគេក្នុងករោងការគ្រប់គ្រងអត់មានឪពុកម្ដាយក៏មានបងប្អូនហើយក៏បងចេញមកឡាបងមកបាត់មកណាហើយមកឡាបងហើយយើងទៅធ្វើលក់គ្រូច្បាច់ណាកើតទៅធ្វើស្អីកើតណាបានធ្វើស្អីចឹងចឹងទេឥឡូវនិយាយវាអាចេមសុកនឹងអាតាមកហឺនមើលឯបងស្រីមានយោបល់មិនដែរឯតាចាស់ចាស់ទៅពេកក្បាលអត់ប្រយោជន៍ទៅបងមានឯចំណាប់អារម្មណ៍របៀបមិនដែរមើលជួយអត្ថាបាយមើលបានតែអាចេមសុកប្រពន្ធយួនចំណៃលោកតាចេមសុកបងមានអារម្មណ៍ថាហ្នឹងហើយចំណៃលោកតាញៀមសុកបងមានអារម្មណ៍ថាលោកតាយេមសុកគឺជាមនុស្សមួយដែលមើលទៅគាត់គឺគាត់អ្នកចេះដឹងដែរក៏ប៉ុន្តែការនិយាយស្រីរបស់គាត់ដំបូងបងក៏ចូលចិត្តមើលឃ្លីបគាត់ដែរប៉ុន្តែដល់ពេលគាត់ចាប់ដើមវាយប្រហារលោកសំឡងស៊ីគឺបងដកឃ្លាឈប់មើលឃ្លីបគាត់បងនៅឃើញថានេះអត់មែនមែនជាពេលវេលាដែលត្រូវវាយប្រហារគ្នាទេហើយលោកសំរងស៊ីក៏គាត់មិនបានធ្វើខុសអីធ្ងន់ធ្ងរដែលយួនចូលស្រុកបាត់បង់ទឹកដីព្រៃព្រឹក្សាឬក៏អ្វីហិនហោចដោយសារលោកសំរងស៊ីដែរអញ្ចឹងទេអត់មានពេលវេលាដែលត្រូវវាយប្រហារគ្នាឯងទេកន្លែងនេះហើយបងគិតឃើញថាលោកតាយាមសុកមែនមែនជាមនុស្សដែលយើងគួរគោរពស្រឡាញ់ដែលគិតថាគាត់ជាអ្នកស្នេហាជាតិចង់ជួយប្រទេសខ្មែរឲ្យមានការផ្លាស់ប្ដូរទេលោកតាយាមសុកក្នុងអារម្មណ៍របស់បងក្នុងការមើលឃើញគិតរបស់បងគឺគាត់តែងតែជាមនុស្សមួយរបស់ណាជនណាម្នាក់ដែលចេញមកបំបែកបំបាក់ខ្មែរនៅក្រោមការជនណាដែលដឹងថាប្រើទឹកលួយទិញអស់ទិញគាត់ឬក៏ឧត្តមគតិគាត់ដែលគាត់គិតឃើញខុសចង់បំបាក់ខ្មែរដែលអ្វីមួយនៅពីក្រោយដែលយើងមិនអាចធ្វើដឹងទេមើលស្មានដឹងទេប៉ុន្តែរយៈពេលដែលបងតាមដាននយោបាយនេះបងនឹកឃើញថាឥឡូវវាបែកធ្លាយបាត់ទៅហើយណាបងនឹកឃើញថាគឺគាត់ចេញមកនយោបាយបំបាក់ខ្មែរដើម្បីតែណាលើកដំកើងលើកកូនលោកគឹមសុខាគាត់ចង់បង្កើតបកឬចង់គេអ្នកពួកជនបង្កប់ទាំងចង់យកគ្នាទៅបង្កើតបកឬចង់បំបែកខ្លួនឬស្បបែបទាំងអស់ហ្នឹងដើម្បីទៅធ្វើការបោះឆ្នោតឬធ្វើជារណបលោកហ៊ុនសែនទុកជាងក្រែលោកហ៊ុនសែនទៅប៉ុណ្ណឹងឯងអញ្ចឹងទេបានគេចេញមកបាយប្រហាលោកសំរងស៊ីនៅបងគិតឃើញអញ្ចឹងណាចាបាទឥឡូវអានតែបងនិយាយនឹងពិតជាត្រឹមត្រូវមែនបងនេះសំជាបងសុភីដល់ស្រស់ស្អាតប្រកែតាមបាននយោបាយច្បាស់លាស់ណាស់អញ្ចឹងបងស្រីនិយាយពិតជាត្រឹមត្រូវមែនហើយបងស្រីនិយាយទៀតបាទត្រឹមត្រូវហើយបងអូនចាំស្ដាប់បាទនេះបងអីស្អីរ៉ានអ្នកលក់ក្រូចពេលថ្ងៃលក់អីទៀតពេលនៅពេលយប់បាទមានលក់អីលក់តែក្រូចហ្នឹងក្រូចលក់ពេលយប់ឯងក្រូចអូវាណាលក់ក្រូចតែពេលថ្ងៃលក់តែពេលយប់ក្រូចសើចគេលក់ពេលថ្ងៃក្រូចច្បាច់គេលក់ពេលយប់ហើយណាក្រូចសើចណាពេលសើចអាក្រូចសើចអីចាំក្រូចសើចក្រូចធម្មតាគេហៅក្រូចសើចក្រូចអីក្រូចអីក្រូចញ៉ាំគេហៅគេក្រូចសើចក្រូចសម្រាប់គេស្លោហើយច្រឡំក្រូចសើចធម្មតាអេបងនិយាយបានល្អបងនិយាយទៀតព្រោះស្ដាប់ហើយបងអូនចាំស្ដាប់និយាយពិតចាអូនច្រើនហ្នឹងហើយតែអត់បងនិយាយមិនបើអត់មានសំណួរក៏បងអត់មានចម្លើយដែរមិនដឹងថាចាំនិយាយសួរតើតាមដែលខ្ញុំតាមបានមើលទៅដូចបងស្រីបាននិយាយប្រាប់បងប្អូនខ្មែរយើងបានដឹងអញ្ចឹងគាត់ចាស់នេះវាមិនមែនចាស់មកឲ្យខ្មែររួមរងគ្នាដើម្បីជួយលំដោះប្រទេសជាតិយើងទេអានេះគឺចាស់មកញុញញងមកឆ្កឹះឲ្យខ្មែរយើងបែកបាក់គ្នាអញ្ចឹងដូចបងស្រីនិយាយត្រូវណាស់អញ្ចឹងបងស្រីនិយាយទៀតអូនចាំស្ដាប់ហ្នឹងហើយចាំបើណាឲ្យតែពួកចាស់ចាស់ច្រណែនគ្នាតែកុំជឿពួកវាហ្នឹងហើយហ្នឹងអត់ទេចောင်းនេះនិយាយកាប់ឈៀនស្បត់ឈៀនស្បត់ថ្ងៃស្មានឲ្យងាប់ចូលគុកចោលកូនទាំង5ទាំង5ណាឲ្យងាប់ចូលកូនទាំង5បងអើយបងនិយាយតាមត្រង់តាំងពីបងចេះតាមដាននយោបាយមក2013មកគឺបងមានការក្តុកក្តួលខោចចិត្តមែនទែននឹងរឿងប្រទេសជាតិយើងនិងប្រទេសខ្មែរបងមានការឈឺចិត្តណាពេលណាបងឃើញ
chỉ lúc ấy dây bơ mặc ra bong đang tệ đang đang thử bon cái thử bon này ở đang che bay chạy chụp bơ mặc ra lúc chết sầm buồn lúc ấy đang ấy ta lúc lúc ấy bong cho tao chụp lúc mẹ bong ắt qua lúc đi bàn tay bong qua lúc ôm xem xem tê bàn tay lúc ôm xem xem đang chun để chụp lúc ta nè nè tớ hai miệng bô chia thằng ngọc nhé hay có chụp lúc tớ có phải bằng cung lúc tớ có thọ bằng họ tớ hay hay là ngày tới chơi là ngày tới pi thì chụp lục ta nơi cái anh tráng dùng hot thai của lục ta chết hot tập lập mong với nhau là sập mai với nhau có tới chụp lục tới tới chụp bị chạy lúc có ban thọ tới bằng họ tớ mình cua na để chan để chan học cái này small facebook bui nữa bây giờ rụp thọ bóng mà thôi chia phải nhà hàng được nông sử dụng facebook nào bị tham bóng vì tha bong nó từ nay từ nó mỗi lúc tiệm vùng nằng nòng xe đá bong ở đằng này nằng này chắc mà thả phụ này vừa rock lấy em bán này giờ rút thoát mong người thôi chia pành hà chẳng tệ bong ở bong chồng vậy bỏ sai sai rồi từ đây bây giờ quan trọng mà chết tha rút thoát pi sờ lắc sao nằng bây giờ người thôi chia pành hà nè hay còn là từ thay cùng lục sao nằng cho bao xem chia bong ngày nào mỗi bong cho tới bong thoát chỉ mỗi phụ mạ bong miền bồn miền sạ miền cay phụ gì phi cho tôi viên tét sai rồi nè xong xẻ phụ đang đánh cho ngọt vào đời xong xẻ anh đang phụ sai quạt cuột mưa lấy chia hời ba trai men ai đôi bò trai ai đôi dây ta hôn sai này cuột dù hời mưa lấy chia hời chẳng ai đôi bò trai tha chẳng quạt cuột ai tặng cuột tặng quạ thế đó và chúa đã khóc nè chết chúa khóc miền tây anh chẳng nhom này dây bây giờ học rèn tay phụ mà nhom bon sợi đắng ngay ngày muốn nó nhom lại liền nâng giang học rèn nâng nơi học mai nâng kì lọc việc trâu cục nia ba học rèn đó bỏ học rèn đó ba mình nơi kịch tích mình nơi ám đó dương mình nơi cái kia dương đang là con đang nơi nực nông nghề tích máy bằng cái tâm mình nơi vừa vừa ám ba tập trung à mình nơi ba tập trung mình nơi trâu miền là ná kì lọc trâu cục cục nia nó kề bỏ vía miền là ná bao muốn bao thả ở lọc vía thế nè bao muốn bao thả trong phải lọc vía thế phần tay vì phong ta đây là thừa bằng trình pịch nữa bao trong mua mang nữa vậy để vía xe đó á chẳng đi gặp bao phải lọc vía trào tơ là bây giờ thu các bà rồi vậy để vía xe đó cứ thắc cá nhung bẩm bay bẩm bắc mai mong á rồi hay là vậy rồi vía quan tâm cơ mà nó về xe hay dương đang sẵn tay cơ mà nó về xe chia là na kể cứ không cặp cái nào phát sinh câu chuyện tại là cái này ở vậy để cá vía nhung ở đó bao vía vía lớn đồng cao lúc cơ mà nhung ôn cơ mà nó về xe sao bay chẳng ngắt nó đó để rước bay kia chẳng ngắt chơi mòn chẳng bàn băng thà ô chẳng bàn chẳng na phần tay bong bàn phải lọc vía hay cứ bị thủng trung ở đây tại là vậy để vía chơi mòn bằng bay mai bay bạc mai lúc ta chém sọc lúc ấy à học rèn năng à cần che small facebook năng à mui năng á cứ chọn việc tranh chế bò mà đang lại tại ở bài nhà chế phụ năng bị bậc cái chế nè chúng ta chém sóc bạc phụ quan cứ bậc cái chế to tầm bên tên chế cọ tiệt nè đôi hay sarong hay đôi hay sarong chẳng kể gì chứ đôi hay sarong chẳng tế bong chơi chơi các bạn hát ngay chỉ mui viết các bong phải lock chào tờ bong phải lock chào tầm phụ mà bong tiệt nè pro hay đấy pro vì chưa tăng ca bong pra là bong phụ năng cứ cái chưa tam cô mà nó khang pháp bộ nên rằng đại kỳ lực đồng cao sắp bay chăng đúng không nào chẳng lẽ à ca lực đồng cao đúng không hết đi dân khơi ta cứ chia mà lúc bằng cấp cứ chia mà lúc đặt tay không cứ chia mà lúc đại chăng bằng bay luôn chẳng hay cái chết cả rô cứ xong chẳng gì sắp bay chăng chẳng hay bà bom block với cháu cứ ở bên bài nhà ta thì là ở nhà khu và được cân tuổi của đồng tiền đấy chả sút đây bà sút đây bà đã rô cái đường này ông say anh du một hai bà đang ông say ở sau ông lấy nhầm đăng thà rô đường ai bong pha lia du nai à học lên này à học lên đang bị tam rô đường nhầm đang ra bên chị bên tay áp anh hà đi việt thơ say thử tử việt rô cái đường rô ai rô tử việt rô đường tây kêu rô đường áp privat bắc nhầm chơi bắc nhầm áp anh hà đi rồi việt không nhầm chơi với ta small facebook vì small Facebook men vì em coi thử về tình yêu cảm xúc chẳng tới đâm bây ở nhà cao bởi tế khơi vì anh vì chẳng tới nhau lôi trở về muốn các nhân chết anh vì đại tài chẳng biết nhau ốc lôi trong nông đa xa vì đại tài tại chẳng cao bởi chấp việc bằng hành của tôi vì chẳng anh tục lôi năng á để thơ cả cho với lo chuyện mà chẳng tạo là small Facebook năng này bởi vì ở bàn cá đi bởi vì thơ bên viên bên thơ bẩm ra chết đi cứ vì thơ nó bẩm ra nắp bạc là bỏ viết vì bẩm ra mà hai chị ta là bỏ viết đi nên chẳng thể bà chẳng thích khó mua viết à chua năng nào dạ chắc là bằng block chào rồi dạ dương đang là hôn sáng
chẳng đang là hôn sáng quạt thơ ở vây vây đầm bay bầm ra yuôn chẳng quạt con trò yuôn nâng chẳng quạt ban ẩm nai chỉ yuôn chẳng mang quạt thơ ở vây vây đầm bay yuôn chẳng quạt lại bát bằng ẩm nai cho thằng ngày nâng quạt chỉ là ao kiêng yuôn tư cà phê ẩm nai lụi con riết thơ ba riết nâng ẩm nai hôn sáng nâng lụi kiêng lụi nè cái tha mà nè nông cháu lục xăm nâng si chia mà nụ tục chương kê hôn sáng biết ní kì chì biết nông lập bách sắp cốc ao kê khơi thạc luôn anh krom anh chị nè tụp trường kê cứ bụi nè dây tôi tặng à tam phật tới nè đây nè dây tha nè đây bị phía tha lục xăm đang si tụp trường kê là bác hôn sai này tam phật đang bụi nó ngay bị bỏng coi vì phía tụp trường kê lục hôn sai luôn anh to này còn tay vì bỏng vai phía lục xăm đang si nắc vì vì lục xăm đang si chẳng thể tam phật vì luôn vì anh to bụi vì luôn anh to ngay là vì ông coi tụp trường kê lục hôn sai đó cái ngay cái bụi đang viên chăng nè của anh em mình trâm mà tụt chân kề hôn sai này lật tập phong hôn sai lật tập đo hôn sai này lật là chua đó học rèn này nó học rèn à chém xong à học rèn à chém xong ta mọ hơn à tụt bị bo à mau mà đi qua là nó sờ lật đo hôn sai nó chua đó hay mà ta mình đăng tì tiệt hận hao tì tiệt đấy à hay ta hôn sai hay cho hay ta hôn sai này cô chập mấy mấy cái ao kia lật chơi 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 ski đấy mấy thanh niên mà bắt nãy kia lật chơi chụp sờ nó อ่าเล็ดปองเล็ดปองอํานึกสกูดดอลอํานึกสกูดตะเล็ดปองอํานึกสกูดสกูดตามันออกโอ้ยเปิ้งมันงัวป่ะงัวป่ะให้ตาหุ่นใส่มันก็โจจัดเอาเกเล็ดเอาเกตรอเอาเกไอเอาเกดอเอาเกคัดให้ก็โจจัดจังแม่เนาะจังไหนให้กูมื้อละโมไปละโมไปเนาะบ่บ่บ่ไปเล็ดบ่ไปเล็ดปองเคมิงเคมิงกูซอมมาตะเล็ดปองนึกจ๊ะหมายเอาเยียเยียดอกแปะราจิกงปองมันโอ้ เปิ้ลมากุญแจมาจำจำมาจำไรตะดอถ้าตะดอสมัยตะยีนก็เปิ้ลแม่งว่าไปอีกกิ๊กเปิ้ลอ่ะอีว่าไปเนาะตำรวจเองว่าไปเออขย่มโจจัดจังจังไงนะโมดามาดามาวันนี้ว่าเราตุยบอลเลยเพื่อชูดอ่ะเดี๋ยวรอไปตาปัวนึงชูดชูดดาวนึกจังไอ้โนซารีซารีซารีฮอนมีเจ้าเกอัดใจเฮ้ยจำตะอัดแตงว่าไปบางทีเมื่อตำรวจชูบารถก็แรงกึ่งอะไรนั่งเนี่ยเกลือไม้เนี่ยไอ้เนี่ย ดาวโอเคนั่นก็เกมตะเมือเต้ไม่ได้ไอ้นี่ไปฮู้ตะเลยเจียงๆเต้เจียงอ่ะได้เจียงได้ชื่ออะไรเนี่ยปราบให้เต้มาทวีระงัวไผ่ต่อรถก็จะรถตัวนี่ก็จับเจอแต่บัดโอ้ยมาเนี่ยคือโอ้ยมาเนี่ยกบทายยังกี่ออดนะนี่อาชูดนะโจมองมึงอาชูดนะนกชูดรถอ่าอันนี้ชูดอันนี้ก็ปูชูดโจมาเอ้ยอ่ะใจจะง่ายใจจะแปรนะโจนี่อาชูดชูดที่กบโจละ จอมีเอ้ยบัดตกเวียนนังไอ้บ่ทาเวียเจยยิงถ้าอดมีนานาเกเถื่อไม้เวียนะสมมาสมัยตะเอาเวียนก็อดตะจิตได้ปรูเวียนลุยไปซอยนะสกจิตตะรอใส่เคว้งเนี่ยบ่มเชื่อสู้เวียมึงสู้ตาบ่มเชื่อนะบ่มเชื่อสู้มะอ่ะมวยมะเนี่ยอ่ะมวยมันคอนโทรลหุ่นใส่นั่นจังไอ้ปะปุ่นเวียไม้เวียไอ้หุ่นใส่ได้รอได้ยุบได้บ่มีคอนโทรลหุ่นใส่นะอ่ะบ่มเชื่อจังหุ่นใส่ก่อนเปิ้มมาหุ่นใส่ก็ใส่สิ่งเคว้งไม่สะอาดนะงัวเพ้า
phong rồi lấy nó khôn sai bơm bơm ngoạp úu xong mày đã rồi họ tao bay phong chưa bong tay cho đi nà phù đã lấy hơi chưa bong à lại thầm nua kê lư thân lại thầm nua kê lư tha bong cho ni chê tia phong à ba chê đấy ta tia ta tia ai ta hôn sai nó cài vào hôn sai đặt tia gì tia ai ta hôn sai mới ta cài hôn sai nhưng mà tia nà đi ba anh chọc phong chê ba răng chân hai lấy ban cho đi anh chê ta hôn sai nhưng chê tia ta hôn sai nè hai là vay mua là hai là vay mua là hai nhưng mình cho chết qua những sọp một qua bằng những tia qua tới mười qua tới bong đang mua là hai hai đứa vậy men ta cho đi anh tê chê lục hôn sen lục dì lục ta quạt cha cha na cha cha chủ ria đại quạt nơi cầu sọc đại quạt ở chế ta quạt chế hay mặt hay bạc facebook nó à cứ quạt mica chui chập á cứ quạt còn đại quạt này bán chênh mốc máu cứ thằng quạt chê hôn sen quạt khơi mốc bê na quạt chê bê nông ca chui chập là mốc quạt quạt men chui chập sấy chui chập nòng lục hôn sen đó nghe bình đau chuôn cho sọc ơi giờ vậy chuôn thập bảy piang tầng ó cứ quật chỉ mai quật mình ca chui chắp á hay lục cha lục gì tầng ó thằng quật chê chiêng hôn sai à chê chiêng tròn đi anh tiệt nó lại quật ót chanh mốc mình tia gì thì thạc nhau mình chê lư sau thạc nhau mình chê cù tia à sao cù tia á là cù tia
น้าลูกตาสังเครียมมาเนี่ยลูกตาสังเครียมลูกตาสังเครียมไอ้เอ้ยบอกตาสังเครียมไอ้มีลูกโซ่ไอ้อ่ะบอกตะเครียมมาថ្ងៃមុនមិនលឺសូរដូចត្រូវបនួងរបស់របស់ตะเครียมមិនត្រូវបនួងជាមួយចាននេះសុំគេមើលអីថ្ងៃមុនបងตะเครียมណាបងตะเครียมសុំគេមើលអីណាសុំតែមើលដោះយាយណាណាថ្ងៃមុនសុំមើលដោះយាយណាចាននេះគេថាចាននេះអីមែនឈ្មោះចាននេះឈ្មោះចុយនេះសង្ស័យអាមួយហ្នឹងអាមួយហ្នឹងមានជាប់ស្អីនឹងក្នុងជាប់រហូតហ្នឹងអាឈ្មោះចេះតែពាក្យអាក្រក់អាក្រក់ចេញមកនោះអាសារីហួននោះណាណោះអាសារីហនណាសារីហនអើយពួកខ្ញុំហ្នឹងអត់ចេះភាសាអាស្រួអាចុយអាចាច់អាចាច់អីហ្នឹងទេតែបើនៅឯងនឹងកើតក្នុងតកោចុយហ្នឹងយកតែប្រើ family ប៉ះពួកអស់នេះឯងទៅអូខេរឿងបើនិយាយមកនិយាយពាក្យអាស្រួអញ្ចឹងទេអាពាក្យអាស្រួទាំងអស់ហ្នឹងគឺអ្នកឯងទទួលទៅវិញទៅពាក្យចុយពាក្យចាច់ពាក្យអាចកែហ្នឹងគឺក្នុងតកោនរឯងយកប្រើប្រាស់ក្នុងតកោនរឯងទៅតកោពួកខ្ញុំហ្នឹងគឺអត់ប្រើអញ្ចឹងទេអូខេអូខេហ្នឹងហើយប្រហែលកូនចៅប៉ះពួកនរឯងទៅបងអាស្គួតនេះដូចនៅកាណាដានៅណានេះខ្ញុំលុកវាចោលដែរនេះនេះអាស្គួតអាពាក់មួកធ្វើអាពាក់មួកធ្វើក្បាលសាយមិញអាស្គួតទៀតដែរនេះគឺទឹកខាងនេះឯងទៅប្រកចោលឯងអមរឹងអញ្ចឹងអញ្ចឹងទុកវានឹងយើងនិយាយរាល់ថ្ងៃឲ្យវាឈឺចិត្តស្អិតទ្រូងឲ្យតារាអាចរាល់ថ្ងៃទៅអមរឹងអញ្ចឹងណោះកុំប្លុកចោលតែប្លឹងអញ្ចឹងកុំប្លុកចោលគឺនិយាយរាល់ថ្ងៃឲ្យវារីអាចរាល់ថ្ងៃយ៉ាអេបងគៀមអើយមិនមកហើយបងគៀមឲ្យមុនចាស្រីសួស្តីលោកតាណែលោកតាអីលើសូតាខូចហ្នឹងចង់សុំអីណាគេមើលណាប៉ុន្តែណាខ្ញុំលើបងស្រីលើថាមិនបាច់សុំលើក៏គេឃើញបាត់ទៅហើយព្រោះម្ល៉េះពេលអើទៅណោះអាចារ្យនេះអាចារ្យនេះដឹងខ្លួនអាចារ្យនេះរត់ប្រុចរត់ប្រុចត្រូវបងតាគៀមប្រមាណពនួងអាចារ្យនេះបើកមើលណាតតដាក់បងតាគៀមនេះភ្ញាក់ញាក់ខ្លួនព្រឺហ្មងហ្មងនិយាយថាដាក់នៅអស់ចុះអើយតាសង្គ្រាមឯងគេនិយាយចុះនិយាយឡើងគេត្រូវរហូតតាសង្គ្រាមអើយជួយម្បានទេតែតាមការពិតទៅអ្វីដែលខ្ញុំឃើញខ្ញុំលឺថាលោកតាសង្គ្រាមឯងគឺជាមនុស្សមួយដែលអាចរាប់អានបានហ្នឹងហើយហ្នឹងហើយអ្វីប៉ុន្តែអ្វីដែលភាសាគេនិយាយធម្មតាទេចောင်းលោកតាអើយតែគេចេញមកនិយាយគេមិនដឹងថាគេខុសគេត្រូវរហូតហ្នឹងបងអត់ទេបងតាគៀមមនុស្សគាត់ល្អណាស់បានតែគាត់តែនិយាយលេងបន្លំមែនណាបាទវាទៅដូចតែគាត់ធ្លាត់មាត់ចង់មើលអ្វីមួយចង់សុំគេមួយដល់អញ្ចឹងមានអីគេបើកគេកាសបងតាគៀមអើយធ្វើមកចេះបងលោកតាសង្គ្រាមឆោតលោកតាសង្គ្រាមឆោតណាណាណាហើយតែបានថាបងថាឆោតណាបើចាំទៅសុំមើលអីបើអត់ពាក់ហោះហ្នឹងគេឃើញបាត់ហើយហ្នឹងអើយយ៉ាប់អ្ហ៎បងបងអាចแชร์คลิปមកឲ្យបងតាគៀមមើលផងគាត់ថាគាត់បានមើលផងបាទចាំแชร์ឲ្យគាត់ផងដល់ពេល Live ចាំแชร์បងតាគៀមមើលអើយលោកតាលោកតាបានគួរណាបានគួរណាលោកតាមិនបានស៊ីយកចង់ជួកបានតែបាសាគាត់ទីទៀតដឹងហើយទីទៀតដឹងហើយបានតែមើលកុំស្រក់ទឹកភ្នែកបងតាគៀមទីទៀតចាំខ្ញុំឲ្យបងផាលីអើយបងតាពីแชร์ទៅឲ្យថ្ងៃមុនខ្ញុំแชร์ឲ្យបងផាលីអូនេះអាមួយពីប្រាក់ខែមនុស្សឈួតមកទៀតនេះមកទៀតអាមួយណាជួយគេនេះអានេះអសអង់គ្លេសឈ្មោះអីនេះបងនេះឈ្មោះអីនេះឲ្យតែទំនេរខ្ញុំចង់តែព្រោះខ្ញុំដាច់យូរហើយអូនេះនៅឯមកវិញហើយបន្តមកអ្ហ៎មួយណាមែនអាហ្នឹងឯងអាមួយណាក៏មិនដែរមុនសារីហនឲ្យតែទំនេរខ្ញុំក៏ចង់ដែរព្រោះខ្ញុំដាច់យូរហើយចង់អីចង់មួយចង់នេះអូយចង់នេះទៅមួយឯងប្រុសអញ្ចឹងមកអញ្ចឹងចង់នេះយោចង់នេះសិបប្រពន្ធគេស្អាតចេះហ៎ណាហើយបើខ្ញុំវិញអ្នកឯងមិនបានស្គាល់រោមតឡាយខ្ញុំទេណាគឺមិនបានទេគឺមិនបានអញ្ចឹងបងអាឡាម៉ង់សង្សាអាឡាម៉ង់ប្តីខ្ញុំនឹងស្អាតជាងណាឯង100ដងហើយមិនលឺទេចង់ទេមួយណែបាច់ឃើញរោមតឡាខ្ញុំទេបាច់ក៏ចង់ហើយដេកចោលម្នាក់ឯងទៅណាក្រោកយាយចយក្រោកយាយស្អីណាទៅបាច់មករស់នៅឃើញខ្ញុំឯងមុខអានេះបានយាយចាស់តើនេះមុខអាមួយមិញនេះតើអាយាយចាស់ណាអើយកុំថាយាយចាស់ហើយក៏ចូលបនចូលវត្តចូលវាយណាតាមួយតាណាដែលទៅលើកោះដាច់ស្រីមួយឆ្នាំអីណាគេលោកគាត់ទៅរួចហ្នឹងហើយស្មាតោខ្ញុំអមត្រូវបងទៅទីអមវើជាមេតំត្រូវ
ទីរាយលោកឲ្យលោកជាគ្រប់គ្រងទៅបាទឲ្យឆ្កែព្រោះតាមចិត្តចុះខ្ញុំអត់ចង់អត់ចង់អីគេនឹងអត់ចង់អីខ្ញុំអត់ចង់ហូបអត់ចង់ហូបទុកឆ្កែទេឆ្កែទេអូអូល្អលោកតាល្អមែនដូចខ្ញុំដែរដូចខ្ញុំដែរយើងនឹងថាកន្លែងណាវាអាចឆើវាស្អុយហើយយើងបាច់ចាំទៅទេព្រោះថាវាស្អុយជាប់ផ្លាច់ប្រឡាក់ដៃអូខេលោកតាលោកតាគេចឹងត្រូវហ្មងខ្ញុំគិតចឹងដែរតាយើងនឹងថាដល់វាអាចឆើបងបងតាក្រៀមតាបងតាក្រៀមហ្នឹងយ៉ាប៉ុន្តែបងតាឈ្មោះឲ្យបងហៅគាត់លោកតាតាសង្គ្រាមអូអញ្ចឹងហ្នឹងការហ្នឹងព្រោះឲ្យគាត់ដឹងថាបងហៅលោកតាព្រោះលោកតាលោកជីគេហ្នឹងគាត់ត្រូវគ្នាអញ្ចឹងទៅណាលោកតាលោកជីគេត្រូវគ្នាតែពេលលោកតាលោកជីគាត់បែកបាក់គ្នានៅតែលោកតាដដែលបងអ่ะបងអ่ะបងអេបងតាក្រៀមគាត់ថាមិនបាច់ផ្ញើមកទេមិនបាច់ផ្ញើទេបងខ្ញុំអត់ចង់មើលទេអើខ្ញុំអត់ចង់មើលអេចង់ចង់ទៅយកគាត់ទៅយកកាន់កែដែរចង់តែលោកតាសង្គ្រាមគិតល្អគិតឃើញត្រូវព្រោះអីយើងនឹងថាសារធាតុអាចវាស្អុយយើងនឹងថាសារធាតុអាចវាស្អុយហើយអញ្ចឹងទេយើងមិនបាច់ចាំទៅគិតទៅចិត្តទៅក្បែរទៅប៉ះទៅពណ៌ទេខ្លាចវាស្អុយវាស្លងវាប៉ះពណ៌អីវាស្អុយអញ្ចឹងហ្នឹងអញ្ចឹងល្អគិតអញ្ចឹងល្អលោកតាមែនទេហ្នឹងហើយសំខាន់ខ្លួនយើងដឹងថាខ្លួនយើងជាណាជាណាយើងដឹងហើយមិនបាច់យើងអត់អាចកុហកខ្លួនយើងបានទេតែអ្នកខ្លះចេញមកកុហកខ្លួនឯងណាអ្នកខ្លះចេញមកកុហកខ្លួនឯងមែនទេចានេះបាទបាទបាទកុហកខ្លួនឯងបានតែឥឡូវនិយាយពីគេកមិនមុនចោះកមិនមុនទៅខ្ញុំបានឆ្លើយគេគេថាចានេះឯប្រពន្ធជាមសុកមិនមែនយួនទេចិនបាទខ្ញុំប្រៀបថាចិននឹងយួននឹងខ្មែរយើងសប្ដាហ៍នេះគឺពិបាកដោយសារណាពិបាកដោយសារចិននឹងយួននឹងរាល់ថ្ងៃសប្ដាហ៍នេះគេចង់ប្រវត្តិដុល្លារគេចង់ប្រវត្តិលុយខ្មែរគេបាទគេចាយលុយម៉ៅទីទុំអីអត់ដឹងទេចឹងអត់ដឹងចឹងមនុស្សឈួតហើយអឺតាមពិតទៅវាអត់បញ្ហាទេចិនក៏ដោយយួនក៏ដោយអត់បញ្ហាទេសំខាន់គឺនៅអាដាមគតិណាមនុស្សនីមួយនីមួយទេបើអាដាមគតិយើងចង់បានប្តីយួនក៏ដោយចង់បានប្តីចិនក៏ដោយចាមក៏ដោយស្អីក៏ដោយខ្មែរនៅតែខ្មែរចឹងដូចខ្ញុំធ្លាប់បានប្តីជនជាតិអ៊ីស្លាមចឹងណាគេបង្វែកខួរក្បាលខ្ញុំគេឲ្យខ្ញុំបងកសែងទទួលកសែងទទួលអីអត់ញ៉ាំសាច់ជ្រូកខ្ញុំថាអត់ទេខ្ញុំស្គាល់ណែឯងស្គាល់ខ្ញុំណែឯងដឹងច្បាស់ណាស់ថាខ្ញុំប៊ូទីខ្ញុំប៊ូទីខាសនាប៊ូទីអញ្ចឹងទេបើណែឯងឆ្លៃខ្ញុំក្នុងនាមប៊ូទីអ្នកត្រូវតែគោរពខ្ញុំក្នុងនាមប៊ូទីអញ្ចឹងទេមិនមែនមកបោះស្មោមកឆ្លៃខ្ញុំហើយអ្វីធ្វើតាមខ្ញុំដល់ពេលចុងក្រោយឲ្យខ្ញុំធ្វើតាមណែឯងអត់ទេបើណែឯងមិនទទួលស្គាល់ខ្ញុំអត់បញ្ហាទេណែឯងអាចទៅវិញបានទេទៅទ្វារបើគេទៅខ្ញុំញ៉ាំសាច់ជ្រូកខ្ញុំញ៉ាំសាច់ជ្រូកឲ្យខ្ញុំទទួលកសែងគឺខ្ញុំឲ្យទទួលកសែងខ្ញុំប៊ូឌីអញ្ចឹងហ្នឹងស៊ីសងលើអាដាមប្រទេសរបស់យើងហ៎ស៊ីសងលើខ្លួនយើងហ៎ឯនេះចាំនេះបាទថាសួស្តីសួស្តីខ្លៃនឹងខ្លៃខ្លៃនឹងសំងួរចិនក៏ដោយយួនក៏ដោយខ្មែរក៏ដោយតែថាក្នុងយើងជាខ្មែរនៃស្នេហាជាតិគឺយើងត្រូវតែមានអាដាមប្រទេសស្នេហាជាតិដែរដូចហ៊ុនសែនអញ្ចឹងគាត់ជាខ្មែរមែនតែអត់មានអាដាមគតិស្នេហាជាតិខ្មែរអញ្ចឹងទេអត់វាអត់ពេលសំខាន់ទេអារូបរាងខាងក្រៅអីជាខ្មែរនេះសំខាន់នៅលើខួរក្បាលរបស់យើងបើខួរក្បាលយើងជាខ្មែរណាយើងធ្វើអ្វីសម្រាប់ខ្មែរណាបើទទួលឲ្យខ្មែរបានចំណេញដោយសារយើងគឺយើងវាល្អតែយើងក្នុងនាមជាខ្មែរតែខួរក្បាលជាយួនអញ្ចឹងទេគេអត់តាត់ចាត់ទុកយើងថាជាយួនទេទោះបីណែឯងទៅថ្វាយង្គមតែសំភះអីក្រាំងតែប៉ុន្តែខួរក្បាលណែឯងធ្វើការបម្រើគឺណែឯងវាជាយួនបាត់ទៅហើយមែនទេចានីចាបងតាអត់ណែឆ្លើយសំណួរនេះបន្តិចចោបាទសួស្តីអេចានីខាងបងអូនស្រីវិញចែឥឡូវយើងនិយាយបន្តិចចោអង្ការហ្នឹងខ្ញុំខ្ជិលហ៎វាចេះតែញុះញង់ខ្ញុំនឹងចេះតែឲ្យចូលជាមួយអាចែមសុកដល់ថ្ងៃហ្នឹងខ្ញុំឲ្យរិះគន់អាចែមសុកអាយើងនិយាយតិចទៅបងអូនស្រីផូលីហ្នឹងក៏ឲ្យអ្នកអាមេរិកហ្នឹងមកជេរខ្ញុំក្រុមអាចែមសុកហ្នឹងណាបាទអញ្ចឹងទៅក៏ខ្ញុំឯកើតជាបញ្ចប់ឯមโนសេចក្ដីណាទៅផ្ដាច់អហង្ការគ្នាក៏ខ្ញុំលុកចោលទៅខ្ញុំលុក3នាក់បានអាណិតឯបងខារ៉ាណាបងខារ៉ាខ្ញុំលុកដែរបងមើលខ្ញុំលុក3នាក់បាទខ្ញុំលុកឯមួយស្អីបងដែលបងថានៅខ្មែរនៅខេត្តកណ្ដាលអាសូរិយាបាទសូរិយាខ្ញុំលុក1សូរិយាខ្ញុំលុក1សូរិយាខ្ញុំលុក1ហើយឆារ៉ានៅអាមេរិកខ្ញុំលុក1បានតែខ្ញុំសុំខ្លួនខុសហើយលោកបងអូនឆារ៉ាហ្នឹងបាទឥឡូវបងអូនឆារ៉ាគាត់និយាយល្អគាត់ដឹងខ្លួនអញ្ចឹងហើយខ្ញុំសុំខ្លួនខុសអារឿងបងអូនឆារ៉ាហ្នឹងខ្ញុំបានលុកដែរអាហ្នឹងនិយាយគ្នាឲ្យ
ឲ្យអាមនុស្សខ្ញុំមិនតែវាមិនបញ្ហាទេអត់មានអាណាមអាយហាមខត់ចំនេះឯងបានឯណាមិនពេញចិត្តមិនពេញចិត្តនឹងយើងយើងអាចប្រឡប់បានណាគ្មានអាណាមហាមខត់យើងជារឿងរបស់យើងព្រីវ៉ារបស់យើងចង់ប្រឡប់ណាយើងចង់ទទួលណាជារឿងរបស់យើងឯងណាមិនអាចមកសួររកមូលហេតុបានទេប្រឡប់គឺប្រឡប់ឯងដូចបងចឹងប្រឡប់អត់ប្រឡប់ឯងដល់ពេលចុងក្រោយបងប្រឡប់ចោលអត់ឈឺក្បាលថ្ងៃប្រឡប់ចោលតែបងកំរប្រឡប់គេណាចំនេះឯណាចូលមកជេរបងក៏ដោយក៏បងកំរប្រឡប់ណានោះតើតែណានោះឲ្យវាអស់សាច់ហើយគឺថាបងកាយលែងបានហើយគឺប្រឡប់ចោលហ្មងចានឹងចឹងតាប្លុកហើយគឺប្លុកហើយអត់នេះវិញហ្នឹងចឹងអញ្ចឹងទេរឿងចននេះឯងបងយល់ហើយប៉ុន្តែគេនិយាយថាចននេះឯងហ្នឹងចននេះឯងហ្នឹងប្លុកគេអត់ដឹងមូលហេតុអីទេណាគេចេះតែថាអាគេមិនដឹងរឿងប៉ុន្តែគេនេះគេអ្នកលុកនេះគេដឹងរឿងអើសារីហុនចុះខួរក្បាលហែងអត់មានពីវត្តអីរឿងនយោបាយសោះចូលមកនិយាយតែរឿងក្តិតហែងក្តោនហ្នឹងហែងឲ្យ family ហែងនេះចូលចិត្តតែអញ្ចឹងតែក្នុងចំណោមនេះគេនិយាយរឿងនយោបាយបើខួរក្បាលហែងគិតហែងក្តិតហែងក្តោតែរឿងក្រែហ្នឹងហែងបោលក្បាលទៅវិញទៅវាអត់ចូលចំណោមមួយគេចោះទេព្រោះគេនិយាយនេះក្នុងរឿងនយោបាយបើហែងគិតថាក្តិតហែងក្តោក្តោហ្នឹងទៅប្រវល់កូនចៅម៉ែឲ្យហែងទៅធ្វើគ្នានៅកន្លែងណាទៅអញអត់ចង់លឺដល់ចង់ដឹងទេអូខេព្រោះយើងអត់ចង់ស្គាល់អត់អញ្ចឹងអាពួកកន្លែងអាអញ្ចឹងអញ្ចឹងមនុស្សគ្រប់គ្នាមានគ្រប់គ្នាជាធម្មជាតិរបស់មនុស្សអញ្ចឹងទេបើឯងចង់គិតតែធឺធឺហ្នឹងហ៎ឯងមិនបាច់ចាំមកចូលក្នុងចំណោមនេះទេព្រោះចំណោមនេះអត់មានក្តោក្តិតឲ្យឯងទេអូខេបាទបាទតើតែខ្ញុំលុកបងចូលនេះវិញបាទហ្នឹងហើយវាមានបញ្ហាទេអាហ្នឹងលុកទៅលុកមកទៅណានាគេលុកយើងយើងលុកគេវិញវាមានតែប៉ុណ្ណឹងបាទខ្វាយបានតែគេមកចឹងតែគេនិយាយនយោបាយអីប៉ះពាល់អត់អាចអ្វីមកនិយាយរើបាននិយាយថាក្តិតហែងក្រោហ្នឹងឯងណាគឺអពុះអាចោសៀតឯងគឺថាចឹងអាមួយមិញហ៎អាមួយមិញឲ្យវាមកមកអាឲ្យនាំម៉ែឲ្យវាទៅចុយម៉ែឲ្យវាទៅអត់ហ្នឹងឬថាអាមនេះឈួត7ដងណាគេមកចូលស្អីក្រោយពីហែងក្តិតហែងក្រោសួរក្តិតហែងក្រោមានតែហែងគេអត់មានគេមានដូចតែគ្នាតែគេមិនបាច់ចាំមកនិយាយទេព្រោះវាធម្មជាតិរបស់មនុស្សបាត់ទៅហើយណាអញ្ចឹងទេមិនបាច់មកនិយាយទេបើប៉ះពោះហែងគិតតែអញ្ចឹងគិតតែអញ្ចឹងទៅណាទីអានេះចោលមកសៀតមែនត្មងអានេះក្បាលកញ្ចាស់នឹងស្រុកគេហើយគឺជាយៀតចោលមកសៀតក្បាលកញ្ចាស់ហើយអាកញ្ចាស់ក្បាលហែងអត់ដឹងស្អីទេអាកញ្ចាស់អាកញ្ចាស់អីនេះអត់មានអាចោលមកសៀតនេះមុខវានេះមុខវាបងប្អូនមើលអាចោលមកសៀតនេះនិយាយរឿងក្តិតហែងក្រោអាចោលអាចោលម្ដាយនេះអូអានេះមុខដូចឆ្កែនេះមុខអានេះជារកវាថោឆ្កែអត់ចោលក្តិតក្តាប់ហែងក្រោអាសាក៏តក្តាប់ហើយក្តាប់ហើយបានចូលមកចូលពេញស្រុកអត់តែយកក្តាប់ចង្ក្រានទៅមកគិតទៅអាចុយម្ដាយហ៎អាចុយម្ដាយអីអត់មានគិតស្អីទេកាលពីក្តាប់ហើយក្តាប់ហ្នឹងហីវាខ្លាំងហ្នឹងបងអត់ចូលមកនិយាយយកបើនេះក៏ចូលមកនិយាយរឿងក្តាប់ចង្ក្រានក្តាប់ចង្ក្រានហីទៅនិយាយរស់ស្រីជួនកាយណាទៅបាក់ពោះអីទៅកាយជីវិញតិចអាចុយម្ដាយកាយរឹកថោគៀបនឹងជីក្បាលវិញតិចអត់ចូលស្អីគិតថាក្តាប់ហើយក្តាប់អាចុយម្ដាយទីមកវាទៅបងប្អូនមើលមកមកវាអានេះមុខអានេះមុខមុខដូចដេរឆាននេះអានេះមិនមនុស្សទេអានេះចរិតនៃរឆានចប់មើលមុខវាអានេះមុខនៃឆានចប់អានេះមុខថោកទាបហ្មងអានេះមុខល្មោតអញ្ចឹងអាល្មោតអញ្ចឹងបើវាមានគិតរឿងស្អីអាចុយម្រាយយីអានេះនៅកាណាដាទេអាចុយម្រាយហ្នឹងតែមើលណាបាទខ្ញុំថានៅនឹងដែរនឹងតើមើលខ្ញុំថានៅនឹងដែរបាទអត់ដឹងនៅម្ដងណាអាចុយម្រាយនេះគឺចិត្តចាស់ក្បាលអត់មានដឹកស្អល់អីហ្មងអាឈួតហ្នឹងបាទឈួតខ្ញុំយកអាមនុស្សឈួតមកដាក់នៅក្នុងព្រែនខ្ញុំលុកចោលឈួតឈួតចឹងលុយអានេះវាគិតថាក្តិតហែងក្តោដូចមេអញ្ចឹងនេះមេវានេះមេវាអាខ្វាក់ណាដោយសារតែក្តិតហែងក្តោហ្នឹងហើយបានយួនមកចូលពេញស្រុកហ៎យកក្តិតហែងក្តោទៅដោជាមួយយួនហ្នឹងបានយួនមកចូលពេញស្រុកអត់ចុយម្រាយឯណាមួយមួយណាអត់មានគិតស្អីមើលតិចមើលមេវាមួយណានេះអាមួយមិញហ្នឹងឈ្មោះវានេះអាហនចឹងនោះឈ្មោះនោះហនឌីហនអីមេមួយណាមេវាមេវាមួយណាមេវាមេវាហ្នឹងឃើញថាប្រូផាល់អាក្រក់ហ្នឹងឯងអូអសែនប្រូផាល់វាដល់វាដោទេអាចុយម្រាយហ្នឹងអូអាឈួតអញអត់មានចេះជេរណាអាចុយម្រាយតែឯងជេរហើយអាចុយម្រាយពេលនេះអញជេរហើយអាចុយម្រាយអញរៀនជេរព្រោះឯងរៀនចាក្តិតថែងក្តោអញ្ចឹងទេមានក្តិតថែងក្តោត្រឡប់ទៅវិញអញ្ចឹងអាចុយម្រាយកូនចៅអសែនអញ្ចឹងបានវាបានវាភ្លឺដល់អសែនកូនចៅកូនចៅអសែនឈួតដូចគ្នាទៅកូនចៅអសែនចាប់ហាចាំបាច់គួតមកដូចកន្ទុយម៉ែវាអញ្ចឹងបងហ្នឹងហើយអើជួយជេរតិចអ៊ំអានេះមកអារម្មណ៍បងអញ្ចឹងគេអត់ចេញពីណាប្រើពីក្តិតហែងក្តោហ្នឹងដូចមេវាប៉ះពោះវាអញ្ចឹងដែរអាមន្ត្រីរាជការវាធំធំហ្នឹងវាគិតតែរឿងស្រីញីអូនបងវាហ្នឹងឯងបានជួនចូលកັບស្រុកណាពុករួយកັບស្អឹងហ្នឹងឯងសារពួកអាចុយម្ដាយអស់ហ្នឹងតែសារក្តិតហែងក្តោវាហ្នឹងណារត់បាត់ហើយលែងចូលមកទៀតហើយលែងចូលមករត់បាត់
រត់បានហើយចូលមកបងមកប្រសាវាទៅមកមកអាចចុយម្ដាយហ្នឹងតើមកវាល្មើទៅអានេះអាខ្វៅដល់ចង់អានេះអត់មានគិតអីគិតតែវាលើក្រៅហើយក្រោមក្រែគិតអាស្អីអស់វាហ្នឹងក្តិតម៉ាយវាឲ្យវាហ្នឹងគិតតែប៉ុណ្ណាអឺបានអាវាធ្លាប់លក់លក់ប្រពន្ធអាចចុយម្ដាយហ្នឹងមើលមកវាទៅខ្វៅដល់ចង់អានេះមិនខ្វៅធម្មតានេះអាចចូលមកទៀតនេះអានេះខ្វៅរបស់ខ្វៅទាំងអស់ខ្វៅទាំងឆ្អឹងខ្វៅទាំងស្អីទាំងអស់ហ្មងណាបងបងអាបងនេះនេះគេក៏មិនមកគេក៏មិនមកវាវាថាវាធ្លាប់លក់លក់ប្រពន្ធវាយកលុយចាយអាចោម៉ាស៊ីនហ្នឹងអូអានេះធ្លាប់លក់ប្រពន្ធខ្លួនឯងឲ្យអញ្ចឹងបើវាអត់មានគិតអីវារមូតកាមអញ្ចឹងបើវាចេញមកនិយាយខំហ្នឹងគិតថៃទាំងក្តិតថៃនឹងក្តោហ្នឹងអញ្ចឹងប្រាប់ប្រែងថាអាក្តិតនឹងក្តោមានគ្រប់មនុស្សទេណាណាក៏មានដែរគឺធម្មជាតិរបស់មនុស្សអញ្ចឹងទេមិនបាច់យកអារឿងអស់ហ្នឹងមកនិយាយទេតែយើងចេញមកនិយាយនេះគឺយើងនិយាយរឿងនយោបាយរឿងប្រទេសជាតិបើឲ្យគិតថាក្តិតក្តោទៅចោលម្ដាយហើយទៅអាចោលម្ដាយបងមែនទេវាហួសហេតុពេកបងអើនោះឲ្យបងបងធေါ်ខ្ញុំក៏មិនមែនថាគេថាមុខវាចំោះដូចតោមុខអាហ្នឹងចំោះដូចតោមុខនេះបានចំោះដូចតោក្រំតោចំោះដូចក្តិតយួនណាមើលមុខវាហើយបើស្អីហ្នឹងឯងចាំមើលណាអាចមកចាំកងអញសុកចាំចងកងងាប់ហ្មងអញមិនអត់ឃើញរោមតឡាចអញទេមុខឯងនេះហ៎គេអាចជួយម្ដាយនេះឃើញមិនមាត់មិនកោឃើញមិននិយាយមិនស្ដីថាអញមិនចេះជេអញចេះជេទៅចេះជេមនុស្សថោកទាបដល់ឯងអញ្ចឹងណាជេបងជេអត់ស្រីម្ដាយនេះអត់ទឹកទេមែនពួកអាថោកទាបពួកអាដេឆានហ្នឹងអត់លចេញមកពីអាគណៈបកចេញមកកូនចៅអាសែនហ្នឹងជេក្បាលវាអស់ខ្ញុំទុកវាទុកឲ្យហ្វៃគុំវិញពួកអស់នេះជេកូនចៅអាសែនជេទៅមុខវាដល់ក្រន់ដើរទៅអាចោលវាសៀតអាថោកទាបអើយកាចម្លេះពួកចាំនេះពួកអាចោលម្ដាយនេះវាគិតតាមក្តិតនឹងក្តោចឹងបានយួនចូលពេញសឹកវាអត់គិតអីទេណាអាពួកហ្នឹងអាហ្នឹងអាពួកមន្ត្រីរាជការធំធំហ្នឹងមកចាត់ឲ្យមកចារឹកថប់ទៀតដូចវាអញ្ចឹងគិតថាក្តិតតែក្តោហ្នឹងហើយណាវាយកក្តិតតែក្តោជាធំហ្នឹងហើយបានយួនទៅកោវាបានយួនចូលពេញស្រុកផែដីសាហ្នឹងគិតថាក្តិតតែក្តោហ្នឹងអាចោលម្ដាយអស់ឯងក៏មិនឯងយកក្តិតទាំងក្តោជាមកធ្វើនយោបាយឯងប្រាប់ឲ្យឯងហើយណាពួកអញអត់មានយកក្តិតទាំងក្តោធ្វើនយោបាយគេយកកំណត់យកចិត្តមកធ្វើនយោបាយយកបេះដូងទៅធ្វើនយោបាយអញ្ចឹងទេពួកអញចេញមកជេមចុញម្ដាយហីណាដោយសារឃើញប្រទេសលិចដងមកអាចៃម្ដាយណាអាពួកអស់នេះក្រៅតាឃើញគេនិយាយលេងសើចលេងសើចមួយមួយមកទៅឈួតធ្វើជាអាមួយឈួតអាចៃម្ដាយណាអាមួយឈួតនេះធ្វើឲ្យបងស្រីឲ្យខ្ញាល់ទាំងកាត់ថ្ងៃរបស់អេតាមពិតបងអត់ចេះជេតែត្រូវតែរៀនជេតាមពួកអាចុយម្ដាយហ្នឹងព្រោះវាយកក្តិតក្រដមកនិយាយយើងទៅដាក់ក្តិតក្រដទៅវិញណាអាចុយម្ដាយហើយមានរឿងស្អីអញ្ចឹងមកនិយាយទៅអាចុយម្ដាយណាហ្នឹងហើយប្រតិជាតិហើយអត់ឆ្កែស៊ីឆ្កែស៊ីផងវាខាច់ខ្លាំងរបស់វាទេណាហ្នឹងហើយនេះអាចុយម្ដាយនេះប្រទេសជាតិអូមកទៀតអាហ្នឹងឯងមកទៀតនេះអាហ្នឹងឯងចាញ់ប្រាំអាណត្តិដល់ប្រហែលអាណត្តិដល់អើអើតែចុះក្នុងយុទ្ធសាស្ត្រអត់ទាំងណាចុយម្ដាយអីឈ្នះណាដែលឈ្នះបំពេញគេណាព្រះចុយណាចុយម្ដាយអីណាឈ្នះដោយបំពេញគេឈ្នះដោយទឹកទឹកកម្រៀងកំហែងគេគេឈ្នះទាំងអាយុថាអាចុយម្ដាយ